ូមអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមធោរតនតយស្សខ្ញុំព្រះករុណាសូមលើកកំបងកូនអញ្ជើញគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតន៍1ធម្មរតន៍1សង្ឃរតន៍1ដោយសេចក្តីគោរពជ្រះថ្លាដ៏ពង្គង់រោគាជេវន្តរាជាចឧបានាជេឧបតវីពុទ្ធហេតិអនុភាវេណដោយអនុភាពនៃកិរិយាតាំងបណ្ឌមសការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រទេសប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អលោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនៅឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរិង្គធម្មង្គទេសេសាមិទីតេយំពីការប្ររព្ធធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាភិបនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចែកជូនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួនវេលារសៀលនេះគឺត្រូវជារសៀលថ្ងៃច័ន្ទ15កើតខែភទ្របទឆ្នាំខុសត្រីស័កពុទ្ធសករាជ2555ត្រូវនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2011នេះវេលាកាសនេះគឺស្ថិតនៅនឹងគេហដ្ឋានរបស់លោកយាយកុងយឿននៅនឹងភូមិព្រែកតាអង្គ2ឃុំព្រែកតាអង្គស្រុកល្វីអែមខេត្តកណ្ដាលដោយកូនចៅប្រុសស្រីក្រុមញាតិរបស់លោកយាយកុងយឿននឹងមានសទ្ធាជ្រះថ្លានិមន្តខ្ញុំកណៈអាត្មាភាពដើម្បីសម្ដែងធម៌ទេសនាជូនញាតិញោមទាំងអស់គ្នាស្ដាប់ទាំងស្ដាប់នៅទីនេះទាំងស្ដាប់បន្តតាមរយៈប៉ុស្តិ៍វិទ្យុដូច្នេះវិលីឱកាសនេះគឺដោយលោកយាយកុងយឿនគាត់មានប្រជញ្ញ72ឆ្នាំហើយមានរោគាពាធនៅក្នុងរាជរាងកាយដោយនឹកឃើញថាមានប្រធរទេសនាដើម្បីស្ដាប់ជាប្រតិពិចារណាក្នុងការងារធម្មទានព្រោះដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាមួយនឹងគរិមនុនប្រធរដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនោះគឺគរិមនុនពេលដែលស្ដាប់ព្រះធម៌ហើយរោគនោះក៏ជាសះស្បើយអំពីរាជរាងកាយរបស់គរិមនុនតែយើងឯនេះមិនមែនបានន័យថាសូត្រព្រះធម៌ហើយឲ្យជាឲ្យសះស្បើយយ៉ាងណាយ៉ាងណាមិនដឹងទេណាគឺស្ដាប់ធម៌ទេសនាហើយ
ជាប្រតិបដើម្បីពិចារណាគរីមនុននឹងស្ដាប់ធម៌ព្រះដោយយកត្រិះរិះពិចារណារូបកាយរបស់ខ្លួនឯងហើយលោកយាយដែលមានបច្ចុប្បន្នអាយុ72ឆ្នាំកើតរោគគៀពៀតឈឺដូច្នេះមិនមែនបានន័យថាសោតឬក៏ស្វាធ្យាយបធរទៅជួយឲ្យជាវិញទេមិនមែនទេញាតិញោមជួយឲ្យមាននូវសេចក្តីល្អក្នុងចិត្តការពារក្រែងលោអស់បច្ចុប្បន្នអាយុទៅអត់មានធរទៅជាមួយតែយ៉ាងណាយ៉ាងណាញាតិញោមប្រុសស្រីគ្រប់គ្នានឹងបានយកសេចក្តីល្អយកមកដាក់ក្នុងខ្លួនគឺដោយការស្ដាប់នូវបធរទេសនាបើសិនជាប្រជាជននៅបននកុសលចណាស់ចណាស់ញោមនឹងពេលដែលយើងអស់អាយុជីវិតទៅណាញាតិញោមអត់មានបានអីទៅទេហើយចណាស់ចណាស់នេះកុំសង្ឃឹមថាមកក្មេងវិញអសោះមែនទេញាតិញោមអត់មានគិតតែអីតិចកុំមុំសាថ្មីទៅវិញអត់ទេណាញាតិញោមអត់មានថានៅ8ដណ្ដប់នៅ9ដណ្ដប់អីសាថ្មីអីអត់ទេសាអូអស័យក៏អត់ដែរមិនមែនសាថ្មីទេណាញោមហ្នឹងហើយអត់មាននៅក្មេងនៅអីដូចមុនបានទេអញ្ចឹងតើបានចង់ស្ដាប់ធម៌កុំចង់ស្ដាប់ចម្រៀងល្អជាងព្រះធម៌ណាញាតិញោមខ្លះពេលសម្រាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យអត់គិតបបួលគ្នាធ្វើល្អបបួលគ្នាទៅស្ទូចត្រីដែរឃើញទេខំធ្វើការមួយខែពេញខែមួយខែពេញហ្នឹងគេឲ្យសម្រាប់ថ្ងៃអាទិត្យឬថ្ងៃសៅរ៍ចុះក្នុងតាំងពីច័ន្ទរហូតដល់ថ្ងៃអាទិត្យហ្នឹងបានសម្រាប់ត្រឹមតែថ្ងៃអាទិត្យមួយថ្ងៃឬថ្ងៃសៅរ៍ថ្ងៃអាទិត្យពីរថ្ងៃត្នេត្នេបបួលគ្នាស្ទូចត្រីញាតិញោមហើយទៅធ្វើការអស់ពេញមួយអាទិត្យពេញញាតិញោមគួរណាពេលដែលឈប់សម្រាប់ប៉ុណ្ណឹងទៅធ្វើបាបសោះមែនទេញាតិញោមណាហ្នឹងហើយដែលថាខំធ្វើការពេញមួយអាទិត្យហត់ទេញាតិញោមខ្ញុំគេមិនមែនស្រួលទេខ្ញុំគេញាតិញោមដឹងស្រាប់ហើយយើងទោះយើងធ្វើថាកែគេក៏មិនមែនអង្គុយទៅស្រួលចិត្តដែរណាញាតិញោមហត់គ្រប់គ្នាហ្នឹងទាំងពីខ្ញុំគេតាំងពីថាកែគេហ្នឹងសុទ្ធតែហត់សូវេទនាដូចគ្នាហ្នឹងចុះហេតុអីពេលឈប់សម្រាកមួយថ្ងៃពីរថ្ងៃបបួលគ្នាទៅស្ទូចត្រីណាញោមបបួលគ្នាទៅធ្វើបាបទៀតបើហត់ម្លឹងម្លឹងធ្វើការគេរកស៊ីបាក់ញើហោញើបែបបបួលគ្នាទៅសម្លាប់សត្វទៀតមើលមើលខ្លះមិនបបួលគ្នាទៅសម្លាប់សត្វទេបបួលគ្នាផឹកស៊ីញាតិញោមហើយពេលថ្ងៃអាទិត្យហ្នឹងផឹកផ្ទះអញដូចស្រួលជាងកាលមុនអញផឹកផ្ទះឯងហើយណាញាតិញោមដែរឃើញទេតើមកកណោនោះមិនមែនតែស្រុកល្វីអែមយើងទេស្រុកអាត្មាក៏មានដែរហ្នឹងហើយហេតុអីក៏ពេលតនេមិនក៏មិនខំចម្រើនមេត្តាមិនក៏មិនខំចម្រើនសេចក្តីល្អបើយើងថាអត់មានអីធ្វើកិច្ចការផ្ទះម៉ែឪគឺជាព្រះហើយផ្ទះគឺជាវត្តនេះនោះម៉ែឪជាព្រះផ្ទះជាវត្តមករកម៉ែមករកឪមករកផ្ទះមករកព្រះមករកវត្តយើងនោះណែម៉ែឪជាព្រះផ្ទះជាវត្តឯណែតែតនេស្មាឃើញច្រើនណាស់ញាតិញោមតនេបបុលគ្នាផាត់ញាតិញោមហើយតើលផាត់តើអាពេលស្វាំងមែនទេចុះយើងសប្បាយដោយថាផាត់ថ្ងៃសៅរ៍អាស្អែកឡើងអាទិត្យអត់ទៅធ្វើការផាត់ឲ្យណានៃស្អែកងាលដេកឲ្យណានៃតែមកវាមិនមែនណានៃអីតើលវិផាត់មែនទេទៅវាមើលផ្លូវឡើងឃើញបើកចូលឡានងាប់ទៅផ្លែតនឹងញាតិញោមថ្វាយមកកណោញោមស្ដាប់ព័ត៌មានស្ដាប់អីដឹងមកកណោនោះស្លាប់ផ្លែតនឹងឯងដោយសារពេលដែលយើងស្វាំងបើកបោ
ខ្វះនៅសតិសម្បជញ្ញៈដែលក្នុងខ្លួនទប់ចកោតម៉ូតូមិនបានឡានមិនបានទៅតាមតណ្ដើរនឹងទៅអញ្ចឹងយើងចង់បានណាពេលសម្រាកកាយតែយើងត្រូវដឹងថាពេលវេលាជាមាសប្រាក់ខំរកស៊ីខំធ្វើការឲ្យគេក្រុមហ៊ុនខំធ្វើរោងចក្រខំធ្វើសហគ្រាសប្រធានក្រុមហ៊ុនស្អីស្អីទាំងអស់ខំធ្វើឲ្យគេញាតិញោមដើម្បីយកពេលមួយថ្ងៃមួយម៉ោងពីរម៉ោងនេះទទួលយកនៅតម្លៃនៃប្រាក់ខែមកវិញដូរគ្នាណាដូរយកម៉ោងដូរយកពេលណាដើម្បីយកប្រាក់ខែរហូតដល់ខែ30ថ្ងៃត្រូវបានបើកប្រាក់ខែមកអញ្ចឹងបានន័យថាយើងធ្វើណាពេលវេលាដូរយកមាសប្រាក់ញាតិញោមមកវិញពេលដែលលំបាកអញ្ចឹងហើយបានយើងនឹកឃើញដល់ពេលសម្រាកនឹងកុំឲ្យយកពេលវេលាទៅចោលញាតិញោមសុខចិត្តមិនបានធ្វើអីក៏អង្គុយស្ដាប់ខលេងនេះមែនទេញាតិញោមស្ដាប់នឹងបានបនបានកុសលដែរវត្ថុមកណោញាតិញោមអាត្មាផ្សាយថ្ងៃត្រង់អីមានគិតសៅរ៍អាទិត្យណាពេលយប់អីមានគិតសៅរ៍អាទិត្យណារាល់ដរិចពីច័ន្ទដល់ថ្ងៃអាទិត្យញាតិញោមទាំងថ្ងៃត្រង់ទាំងពេលយប់ទាំងពេលព្រឹកអត់មានដែរគិតសៅរ៍គិតអាទិត្យទេអត់មានតែអីលោកទេថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ហ្នឹងថ្ងៃអាទិត្យលោកសម្រាប់អត់ទេទេដល់លោកដាច់កំពុងកចោលញាតិញោមឲ្យតែញោមហ្នឹងចង់ស្ដាប់ធម៌ទេសនាប៉ុន្តែរាល់ពេលវេលាសម្រាប់បើមិនបានស្ដាប់ធម៌ទេណាចម្រើនចិត្តមេត្តាញាតិញោមតាំងចិត្តឲ្យស្អាតជ្រះថ្លាខ្វះអីកន្លែងធ្វើបន់ថ្ងៃនេះថ្ងៃសោតមុនចូលបន់មួយញាតិញោមខ្វះអីកន្លែងធ្វើបន់វត្តណាក៏តែមានមែនទេញាតិញោមវត្តណាក៏តែមានកន្លែងណាក៏កន្លែងដែលយើងគួរបំពេញបន់បានកុំត្អូញអើយដឹងតែធ្វើបន់ឯណាអាទិត្យនេះមិនខ្វះទេអត់មានបន់ចូលវត្តនឹងធ្វើបន់កើតអត់បើមិនជឿសាកបបុលមកគ្រួសារអត់មានបន់ទេធ្វើចង្ហាន់មកស្រាក់ទៅប្រគេនលោកយកអត់លោកទទួលអត់ញោមមែនទេញោមអាត្មាទទួលតែថ្ងៃសិលថ្ងៃក្រោយវិសិលអាត្មាអត់ទទួលចង្ហាន់ញាតិញោមមែនទេបានបានមកមកស្រាក់អត់ថ្ងៃសិលហ្នឹងមានអីណាឆាន់បានមកមកស្រាក់ហ្នឹងញោមអខិបខប់ហ្នឹងញោមណាញោមណាមែនទេហ្នឹងហើយអញ្ចឹងបើសិនជាចង់បានសេចក្តីល្អមិនខ្វះកន្លែងធ្វើទេមិនចាំបាច់ទៅទីរួមមនីយដ្ឋានចាំបាច់ទៅកន្លែងផឹកស៊ីចាំបាច់ទៅកន្លែងស្ទូចត្រីទៅកន្លែងរំរែកបង្កើតតែរឿងក្តៅកាហាយរឿងកាប់ចាក់លបែងលបាន់សពគ្រប់នឹងញាតិញោមបើលបែងកើតមករំឲ្យបាត់របស់ណាលបែងកើតមកគឺបាត់របស់ហើយមានលបែងក៏មានការលួចចក់ប្លន់មានលបែងក៏មានការអន្តរាយដូច្នេះទុកពេលវេលាស្ដាប់ធម៌ទេសនាទុកតិចទៅសងខាងទុកដៃដល់ល្អដើម្បីគោរពប្រណិប័តប្រតនៈប្រៃមេដាបេដាជាអ្នកមានគុណប្រសើរជាងអ្វីអ្វីទាំងអស់ណាញាតិញោមនឹងឯងអាត្មាចង់សម្ដែងធម៌ជូនញាតិញោមស្ដាប់ហើយពិចារណាតាមតួអង្គនៃព្រះអរហន្តគឺសម្ដែងក្នុងប្រវត្តិរបស់អសិទ្ធិមហាសាវក80ព្រះអង្គអញ្ចឹងក្នុងប្រវត្តិអសិទ្ធិមហាសាវក80ព្រះអង្គអាត្មាសម្ដែងឲ្យ5ព្រះអង្គឥឡូវនេះដល់ទីនេះគឺសម្ដែងប្រវត្តិទី6គឺពនាមអបបាលីណាញាតិញោមប្រវត្តិទី1គឺព្រះអញ្ញាកោដញ្ញៈទី2ព្រះធម្មសេនាបតីសិរីបុត្រទី3ព្រះមហាមោគលានទី4ព្រះមហាកាសបៈទី5ព្រះនរុត្តឥឡូវព្រះនរុត្តចប់ចូលសាវកទី6គឺព្រះអបបាលីញាតិញោមដែលធ្លាប់ឮឈ្មោះហ៎ឮដែរហ៎ហ្នឹងហើយហ្នឹងហើយហៅថាអបបាលីឬក៏អបបាលីអបបាលីនេះជាអេតតកៈផ្នែកខាងត្រង់ព្រះវិន័យ
ព្រះអង្គតែងតាំងតំណែងហ្នឹងដែលព្រះអង្គតែងតាំងឲ្យក្នុងនាមដែលព្រះដ៏មានវិភាកតែងតាំងថាអេតតកៈផ្នែកខាងត្រត្រង់ព្រះវិន័យតាព្រះអង្គតែងតាំងអត់ដកអីញាតិញោមរហូតដល់បរិនិព្វានអត់ដកតំណែងចោលទេណាញាតិញោមសម័យព្រះកម្ពុជាវៈដែលល្បីដែលខ្លាំងខ្លាំងមាន80អង្គដែលអាត្មាបញ្ជាក់ប្រាប់ថាអសិតិមហាសាវក80អង្គនៃអាត្មានឹងសម្ដែងអស់ទាំង80ហ្នឹងញាតិញោមឥឡូវដល់ទី6ឯងនៅខាងព្រែកតាអង្គយើងហ្នឹងដល់ទី6ណាញាតិញោមណាប្រវត្តិរបស់ព្រះឧបាលិឬក៏អុបាល័យអ្នកដែលត្រត្រង់នៅព្រះវិន័យដោយកាលពីដែលគាត់មុននឹងចេញសាងប្រភ្នោះដែលលោកមិនទាន់ចេញទៅបួសណាគាត់កើតក្នុងវងត្រកូលជាងកោសក់នៅក្នុងក្រុងកបិលពស្ត្រជាងកោសក់គាត់ជាកូនអ្នកកាត់សក់អ្នកកោពុកមាត់អ្នកកោសក់ឲ្យគេក្នុងវាំងណាគាត់នឹងកើតមកជាអ្នកលំបាក់វេទនាដែរញាតិញោមអបាលីនឹងមិនដូចព្រះនរោត្តមមិនដូចព្រះមហាមោគលានព្រះមហាសិរីបុត្រកសិទ្ធិកូនអ្នកមានអ្នកមានណាសម្បីព្រះនរោត្តពាក្យថាគ្មានដែលស្គាល់ទេញាតិញោមសត្វតែមានទាំងអស់ចង់បានអីមានហ្នឹងព្រះនរោត្តឥឡូវនេះអាត្មាសំដែងអបល័យនេះកើតមកជាកូនរបស់អ្នករស់ស៊ីកោពុកមាត់ធ្វើខ្ញុំគេក្នុងវាំងក្រុងកបិលពស្ត្រតលពេលអបាលិកនេះមានវ័យវឌ្ឍនាការធំឡើងដឹងក្តីក៏ឪពុករបស់គាត់បញ្ជូនឲ្យទៅនៅបម្រើក្សត្រទាំង6អង្គមានព្រះភតិយៈ1អង្គព្រះអនន្ត1អង្គព្រះអនុរុទ្ធ1អង្គព្រះកបិលៈ1អង្គព្រះភង្គុ1អង្គព្រះទេវទត្ត1អង្គហ្នឹងឧបាលិនឹងទៅបម្រើក្សត្រ6អង្គហ្នឹងហៅតានីភួងសាមាលាកាអ្នកបម្រើហ្នឹងណាញាតិញោមហ្នឹងហើយអ្នកនាំសាអ្នកនាំកម្រងការអ្នកនាំអីហ្នឹងសម្រាប់ពពួកនៃក្សត្រ6អង្គហ្នឹងហើយសួរថាចុះពេលដែលវិលាចេញទៅសាងបព្វជិះដល់ក្សត្រទាំង6ព្រះអង្គនោះមានព្រះភតិយៈរហូតដល់ទេវទត្តទេវទត្តក្សត្រដែរណាញាតិញោមតិចថារាសម្មាញ់ទេវទត្តកូនស្ដេចដូចគ្នាញាតិញោមទាំងអស់ហ្នឹងគឺជាចដូនមួយរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់តើជាចដូនមួយប៉ុន្តែក្រោយពេលដែលចេញសាងប្រភ្នោះទៅញាតិញោមហ៎មុនពេលដែលចេញសាងប្រភ្នោះក្សត្រទាំង6អង្គព្រមព្រៀងគ្នាដើម្បីដើរបបួលគ្នាទៅសាងប្រភ្នោះអញ្ចឹងនាំឧបាលិកនឹងទៅជាមួយទៅដល់កងទ័ពនិមន្តមុខមន្ត្រីជូនរហូតដល់ព្រំបន្ទល់នៃដែនរបស់នគរផ្សេងក៏ត្រឡប់មកវិញតែមុននឹងត្រឡប់មកវិញប្រាប់អាមាត្យប្រាប់កងទ័ពទាំងអស់ឲ្យទៅចោះទុកត្រឹមតែឧបាលិកមួយបានឯងកុំឲ្យឧបាលិកទៅអីហេតុអីបានខាត់ឧបាលិកដោយគិតថាចាំឲ្យឧបាលិកនៅចោះដើម្បីទទួលគ្រឿងអលង្ការមុនពេលដែលសាងប្រភ្នោះដោះឲ្យទាំងអស់ទុកឲ្យឧបាលិកចិញ្ចឹមជីវិតជាមួយឪពុកម្ដាយគ្រួសារទៅឈប់នៅបម្រើទៀតទៅព្រោះយើង6អង្គនេះទៅបួសអស់ហើយអញ្ចឹងទៅផ្ទះទៅលែងនៅទៅដោះគ្រឿងអលង្ការឲ្យទាំងអស់ញាតិញោមដោះគ្រឿងអលង្ការឲ្យអស់ឲ្យឧបាលិកមនាលឧបាលិកចូលអ្នកនាំគ្រឿងអលង្ការទាំងអស់របស់យើងទាំង6អង្គនេះយកទៅចាយវាយប្រើប្រាស់ទុកចិញ្ចឹមជីវិតចោះប៉ុណ្ណេះអ្នកអាចរស់បានមួយជីវិតហើយមិនដឹងថាច្រើនយ៉ាងណាអលង្ការរបស់ស្ដេចណាញាតិញោមអ្នកឯងប៉ុណ្ណឹងអ្នកឯងអាចចិញ្ចឹមជីវិតបានមួយជីវិតហើយធ្វើដំណើរទៅញាតិញោម
អំពាលិកនេះនាំអលង្ការត្រឡប់មកវិញដើរបដើកិតបដើនៅបំរើខ្សាច់6អង្គឥឡូវហ្នឹងគេទៅចោលហើយហើយគេទុកទ្រព្យសម្បត្តិប៉ុណ្ណឹងឲ្យមកអាត្មាអញបាទអាត្មាអញនាំទ្រព្យសម្បត្តិទៅដល់ព្រះបរមរាជវាំងពិតជាមានពាក្យកងទ័ពឬអាមាត្យឬសាច់ញាតិរបស់ខ្សាច់ទាំង6អង្គនេះនិយាយថាប្រហែលជាយើងនេះសម្លាប់ខ្សាច់6អង្គហ្នឹងហើយទើបបានអលង្ការមកទាំងអស់មួយទៀតបើនាំទៅដល់ទ្រព្យសម្បត្តិយកទៅដល់ផ្ទះអ្នកផ្ទះអ្នកក្រុមគ្រួសារទាំងអស់ពិតជាថាយើងនឹងលួចឆក់ប្លន់ពីស្ដាច់មកហើយហើយលែងទៅនៅក្នុងវាំងវិញបែរជាមនុស្សទៀតអញ្ចឹងអត់ប្រយោជន៍ទេគេទៅបួសយើងក៏ទៅបួសដែរអ្នកញាតិញោមឯងគេស័តទាំង6អង្គទៅបួសឥឡូវយើងនេះមកតឯងយ៉ាងម៉េចបើមកមកគ្នា7នាក់ឥឡូវឲ្យទៅដល់6ទុក1ទៅឯងអញ្ចឹងយកអាទ្រព្យសម្បត្តិទៅអស់មកបង្វេចនឹងបយួរនៅមែកឈើញាតិញោមតាំងចិត្តថាបើសិនជាអ្នកណាមាននិស័យចង់បានទ្រព្យសម្បត្តិនេះដើរមកប្រទេសអញ្ជើញយកចោះរបស់នេះរបស់គ្មានម្ចាស់ទេណាញាតិញោមគាត់ថាអញ្ចឹងអញ្ជើញយកចោះរបស់នេះរបស់គ្មានម្ចាស់ទេអត់មានណាហួងហើយរសារខ្លាចត្រូវទោសត្រូវអីទេយកចោះបើយើងអ្នកសំសិលយើងដើរយកមកគេត្រូវទោសញាតិញោមហើយបើគេថាទេអត់មានម្ចាស់ទេអានឹងយកចោះយកចោះដាក់បយួរនៅមែកឈើហើយត្រឡប់មកវិញតើត្រឡប់មកវិញរត់តាមរត់ទំមតាន់ខ្សាច់6អង្គណាញាតិញោមរត់តាន់ទៅបានខ្សាច់6អង្គថាម៉េចអបាលីណែឯងអត់ទៅផ្ទះទេទ្រព្យសម្បត្តិឯងយកទៅបាញ់មិញតាឲ្យថាខ្ញុំម្ចាស់អត់ទៅវិញទេសុំបួសដែរបួសគេដែរទៅញាតិញោមត្រូវគ្នា7នាក់បដាគ្នាទៅកាន់ដែនមលរដ្ឋត្រង់អនុបយៈមិគតិយវ័នដែលព្រះដ៏មានពភាព្រះអង្គគង់នៅទីនោះតដល់ថ្វាយអង្គមព្រះដ៏មានពភាដោយសេចក្តីគោរពជ្រះថ្លាញាតិញោមថ្វាយអង្គមព្រះអង្គឲ្យខ្សាច់6ព្រះអង្គទូសំបពជាស្គាល់ពាក្យទូសំបពជាសំបួណាញាតិញោមហ្នឹងឯងទូសំបួតែខ្សាច់6អង្គថាឥឡូវនេះព្រះអង្គខ្ញុំព្រះអង្គ6អង្គនេះមិនទាន់បួសទេចង់ឲ្យឧបាលិកនឹងបួសមុនខ្សាច់6អង្គសិនព្រោះអីព្រោះឧបាលិកនេះគឺជារាជកាលណាគាត់បម្រើខ្ញុំព្រះអង្គគ្រប់គ្នាអស់រយៈកាលដ៏យូរហើយហើយបែរជាបួសក្រោយគេដូចជាអន់ពេកឥឡូវលើកឧបាលិកបួសមុនស្ដាច់អ្នកញាតិញោមសុខចិត្តឲ្យឧបាលិកនេះសាងបដួសមុនឲ្យខ្សាច់ទាំងអស់ដែលបួសក្រោយគោរពវន្ទាវិញចេះដល់ប៉ុណ្ណឹងញាតិញោមឆ្លាតមិនមែនមកឃើញឯងខ្សាច់នឹងអាងគ្នាអ្នកបម្រើឲ្យមកបួសក្រោយទៀតអាបម្រើទៀតអត់ទេសុខចិត្តឲ្យឧបាលិកបួសមុនខ្ញុំព្រះអង្គ6ព្រះអង្គបួសក្រោយវិញអ្នកញាតិញោមបួសក្រោយសុខចិត្តបួសក្រោយឧបាលិកនោះក៏ព្រះដ៏មានពភាឲ្យគេកោសក់កោពុកមាត់កោពុកចង្កាអីសាងបព្រោះបួសមុនខ្សាច់6អង្គទៅក្នុងពុទ្ធសាសនាទោះបីជាអ្នកឯងកូនស្ដាច់អ្នកឯងកូនអុកញ៉ាកូនលោកមន្ត្រីកូននិមន្តកាប់ប្តីយ៉ាងណាក៏ដោយតែបើចូលមកបួសក្រោយកូនអ្នកក្រអតិថិថាកូនអ្នកក្រគាត់សាងបំណោះមុនមួយថ្ងៃមួយម៉ោងឬចាស់និយាយថាមួយចំកាំងដំរីញាតិខ្ញុំដែរលឺហ៎យ៉ាងឯងមួយចំកាំងដំរីចុះអញ្ចឹងយើងចូលបួសក្រោយគេត្រូវតែគោរពកូនអ្នកក្រពុទ្ធសាសនាអញ្ចឹងឯងណាញាតិខ្ញុំអត់មានអាងតំណែងស្ដាច់អាងតំណែងមន្ត្រីចូលមកបួសហើយលោកណែនលោកពុខបួសមុនមិនដែលគោរពអត់ទេក្នុងពុទ្ធសាសនា
អ្នកបួសក្រោយត្រូវតែគោរពអ្នកបួសមុនអញ្ចឹងបានខ្សាច់ទាំង6អង្គលើកឧបាលិកឲ្យបួសមុនកុំឲ្យយើងកុំឲ្យពេលដែលលោកបួសឲ្យគោរពឯងទៀតសុខចិត្តពេលបួសឲ្យនឹងឈប់ឲ្យមកគោរពយើងអ្នកគោរពឧបាលិកវិញបួសឲ្យញាតិញោមបួសឲ្យរហូតនៅក្នុងព្រះអង្គតរនិកាយអបទានព្រះឧបាលិកនឹងចូលទៅសុំទូសួរសុំការអនុញ្ញាតអំពីព្រះដ៏មានពភាសុំនឹងសុំទៅនៅព្រៃស្ងាត់អត់ចង់នៅលោកឡំជាមួយពួកភិក្ខុទាំងអស់ហ្នឹងឯងញាតិញោមចង់នៅស្ងាត់ស្រណុកចម្រើននៅប្រកម្មដ្ឋានស្រណុកធ្វើធម៌ធ្វើអាដើម្បីឲ្យចិត្តនឹងវាស្ងប់ទូសុំព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់ថាមនាលឧបាលិកអ្នកចង់ទៅទីណាតែបើពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គចង់ទៅនៅក្នុងព្រៃព្រះអង្គព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់ថាមនាលឧបាលិកធម្មតាបុគ្គលឯណាមួយដែលប្រាថ្នាដើម្បីស្ងប់ស្ងាត់តែពេលបុគ្គលដែលទៅប៉ះនៅសេចក្តីភ័យមួយសេចក្តីខ្លាចមួយអន្តរាយដែលកើតឡើងមកអំពីខ្យល់អន្តរាយកើតឡើងមកអំពីអសេរពិសអន្តរាយកើតមកអំពីរបស់របរផ្សេងផ្សេងបុគ្គលនោះនៅមានភាពភ័យនិងភាពខ្លាចនោះមិនអាចចម្រើនធម៌បានឡើយផ្ទុយទៅវិញបើបុគ្គលណាអត់ភ័យបុគ្គលណាមិនខ្លាចបុគ្គលណាចម្រើនទៅជាប់លាប់ល្អបុគ្គលណាតាំងចិត្តដោយសេចក្តីជ្រះថ្លាល្អបុគ្គលនោះនឹងធ្វើបានប្រៀបបីដូចជាសត្វដំរីសត្វដំរីដែលធ្លាក់ទៅក្នុងអន្លង់ដ៏ជ្រៅតែជើងដំរីក៏ខ្ពស់មាឌដំរីក៏ធំអាចជាន់នៅក្នុងអន្លង់ដោយមិនលិចទឹកបានអាចឡើងផុតអន្លង់ហើយដល់លើកោកបានដោយសេចក្តីស្រួលយ៉ាងណាប្រៀបមកសត្វខ្លាត្រីសត្វទន្សាយជាដើមឃើញអន្លង់ដែលដំរីចោះទៅហើយតាំងចិត្តថាដំរីអាចឡើងមករួចសត្វទន្សាយសត្វខ្លាត្រីនោះប្រាថ្នានឹងចោះទៅដូចគ្នាតើសត្វខ្លាត្រីនិងសត្វទន្សាយនោះពិបាកឡើងមកមិនងាយដូចដំរីយ៉ាងណាមនុស្សដែលនៅមានភាពភ័យខ្លាចតែនៅក្នុងព្រៃក៏អត់បានដែរស្ដាប់តើញាតិញោមព្រះអង្គចង់ពន្យល់ថាទៅទៅអីបើដំរីគេមៀតធំគេក្នុងអន្លង់ទឹកហ្នឹងវាតិចគេអាចជន់ហើយឡើងបានហើយបើសិននេះទន្សាយហើយខ្លាត្រីតូចតូចឃើញដំរីឡើងទៅឡើងមកស្រួលអញ្ចឹងចង់គេដែរគេលោលិចទឹកងាប់ណែញាតិញោមញោមដាក់បានអត់ខ្លាញ់លោលិចទឹកងាប់ណាព្រោះគេធំហើយយើងនេះវាតូចព្រះអង្គពន្យល់ច្រើនញាតិញោមក្នុងនៃដែលព្រះដ៏មានពភាព្រះអង្គទ្រង់ប្រកាសសម្ដែងក្នុងអង្គុត្តរនិកាយហើយមានក្នុងបរមត្ថទីបនីឬក៏មโนរតពរណីដែលលោកបញ្ជាក់អំពីប្រវត្តិរបស់ព្រះមហាឧបាលិករហូតដល់ព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់ថាមនាលឧបាលិកអ្នកមិនអាចទៅក្នុងព្រៃបានទេអ្នកមិនអាចធ្វើតែត្រឹមវិបស្សនាតរៈបោះបង់គន្ធតរៈចោលទេអ្នកគប្បីជាអ្នកប្រព្រឹត្តនៅវិបស្សនាតរៈផងនិងគន្ធតរៈផងអ្នកញាតិញោមព្រះអង្គប្រាប់អញ្ចឹងកាលណាទៅអត់បានសម្ដែងទេបើអ្នកសិក្សានៅវិបស្សនាតរៈផងនៅគន្ធតរៈផងនោះអ្នកនឹងបានសម្ដែងព្រះអរហត្តផលភ្លាមប្រឹងញាតិញោមអត់ទៅមិនមែនប្រឹងគោរពប្រណិប័តក្នុងវិបស្សនាតរៈប្រឹងប្រណិប័តក្នុងគន្ធតរៈគន្ធតរៈនឹងបានឯកាស្វាធ្យាយការទន្ទិញរហូតទៅស្ទាត់ព្រះវិន័យញាតិញោម
អបល័យណាស្ទាត់ខាងព្រះវិន័យប្រកែខាងព្រះវិន័យអត់មានទៅហើយញាតិញោមវិន័យទាំងប្រមាណអបល័យចាំទាំងអស់រហូតបានសម្រេចព្រះអរហន្តទៅណាញាតិញោមតើសម្រេចព្រះអរហន្តនេះដល់ពេលសម្រេចព្រះអរហន្តណាញាតិញោមព្រះដ៏មានពភៈព្រះអង្គទ្រង់ប្រកាសតែងតាំងតំណែងជាអេតតកៈផ្នែកខាងត្រត្រង់នៅព្រះវិន័យហើយព្រះអង្គទ្រង់ចាត់តាំងឲ្យឧបាលិកនឹងកាត់ក្តីដើម្បីដោះស្រាយនៅអធិករកើតឡើងក្នុងពុទ្ធសាសនាសម័យនោះដោះស្រាយទៅដោយសុក្រិតដោះស្រាយទៅដោយត្រឹមត្រូវលើកអាងព្រះវិន័យយ៉ាងណាយ៉ាងណាធ្វើឲ្យព្រះដ៏មានពភៈពេញចិត្តឲ្យពរសពសាធុការដ៏ច្រើនដកណាញាតិញោមព្រះអង្គពេញចិត្តណាស់ប៉ុន្តែទោះយ៉ាងណាក៏ដោយមានភិក្ខុជាបឋជនខ្លះនិយាយណាញាតិញោមនិយាយថាព្រះដ៏មានពភៈតែងតាំងព្រះឧបាលិកនឹងជាអ្នកត្រត្រង់នៅព្រះវិន័យចុះហេតុអីមិនព្រមតែងតាំងញាតិរបស់ព្រះអង្គផងដោយទេវទត្តមិនក៏មិនព្រមតែងតាំងទេវទត្តផងបងប្អូនព្រះអង្គដែរណាញាតិញោមគេលើកឡើងណាភិក្ខុដូចគ្នាហ្នឹងអ្នកនៅអាសវៈញាតិញោមមិនទាន់ផុតចាកនៅឋានៈបុត្រជនឡើយទេចុះទេវទត្តអីហ្នឹងមិនក៏ព្រះអង្គមិនតែងតាំងបងប្អូនព្រះអង្គជាដូនមួយទេហើយមានញាតិព្រះអង្គច្រើនទៀតហេតុអីក៏ព្រះអង្គតែងតាំងព្រះឧបាលិកនេះក្នុងតំណែងជាអ្នកត្រត្រង់វិន័យផងហើយតំណែងជាអ្នកដោះស្រាយនៅអធិការក្នុងជំនុំសង្ឃផងព្រះដ៏មានពភៈព្រះអង្គនិមន្តមកដល់កន្លែងនិយាយដើមហ្នឹងញាតិញោមបងនិយាយរឿងព្រះព្រះអង្គនិមន្តមកដល់ហ្នឹងព្រះអង្គសួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងនិយាយរឿងអីណាថាបបិទ្ធព្រះអង្គអត់កុហកទេញាតិញោមសម័យនោះអត់មានសួរឲ្យកុហកព្រះបានទេណាព្រោះព្រះអង្គដឹងហើយបានព្រះអង្គនិមន្តមកដល់ដោយភិក្ខុសង្ឃទាំងឡាយដឹងថាព្រះនិមន្តមកដល់ហើយគឺព្រះអង្គដឹងហើយអត់មានកុហកទេថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គនិយាយរឿងឧបាលិកនឹងចុះបុណ្យកុសលអីទៅព្រះអង្គបានព្រះអង្គបានតែងតាំងឲ្យចុះបងប្អូនព្រះអង្គដោយទេវទត្តក្តីដោយសាវៈដតីក្តីជាសាច់ញាតិរបស់ព្រះអង្គមិនក៏ព្រះអង្គមិនបានតែងតាំងហេតុអីក៏ព្រះអង្គតែងតាំងឧបាលិកហើយឧបាលិកនេះតើមានបុណ្យមានកុសលអីក៏បានសម្រេចជាព្រះអរហន្តហើយមានតំណែងជាអេតតកៈផ្នែកខាងត្រត្រង់វិន័យហើយចោះកម្មអកុសលអីបានឲ្យឧបាលិកទៅកើតជាកូនអ្នកក្រគឺកើតជាកូនអ្នកកោសកកាត់សក់ឲ្យគេអញ្ចឹងអ្នកញាតិញោមព្រះដ៏មានពភៈជាអង្គម្ចាស់ប្រងទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយឧបាលិកនេះកាលអំពីអតីតជាតិចាំស្ដាប់ញាតិញោមតើចំបារមីយ៉ាងម៉េចបានអ្នកត្រត្រង់វិន័យហ្នឹងណាញាតិញោមកាលអំពីសាសនារបស់ព្រះដ៏មានពភៈព្រះនាមបត្តមុត្តរៈកាលនោះឧបាលិកនេះកើតជាព្រាហ្មណ៍ម្នាក់មានទ្រព្យសម្បត្តិរហូតដល់80កោដ្ឋមាសញាតិញោមទ្រព្យសម្បត្តិគាត់គាត់មាននាមប្រកាសថាសុជាតៈមិនមែនសុជាតាទេណាសុជាតៈញាតិញោមនាមរបស់គាត់គាត់នឹងឯងតាំងដែលពីប្រសូតមកមានទ្រព្យសម្បត្តិអស់ពីឪពុកម្ដាយទៅត្រូវនៅលើគាត់ទាំងអស់ទាំង80កោដ្ឋហ្នឹងញាតិញោមទ្រព្យហ្នឹងស្ថិតនៅលើគាត់ទាំងអស់ប៉ុន្តែដោយដឹងតំណែងថាព្រះដ៏មានពភៈព្រះអង្គត្រាស់ដឹងឡើងក្នុងលោកពនាមបត្តមុត្តរៈហ្នឹងណាញោមត្រាស់ដឹងឡើងក្នុងលោកបរិស័ទទាំងឡាយទៅស្ដាប់ធម៌លន់លន់គ្រប់គ្នាថ្ងៃមួយឃើញគេដើរទៅស្ដាប់ធម៌គាត់ដើរទៅតាមគេដែរចង់ទៅស្ដាប់ធម៌ព្រះឬដល់ព្រះអង្គទេសនាព្រោះបាត់ដើមព្រោះបាត់កណ្ដាលព្រោះបាត់ចុងហ្នឹងតើ
ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងធម៌អ្វីទៅព្រោះអ្វីទៅកាលនោះមានព្រាហ្មណ៍ម្នាក់ឈ្មោះសុនន្ទៈញាតិញោមសុនន្ទៈហ្នឹងគឺជាតួអង្គរបស់បុណៈមន្តានិបត្តិដែលជាព្រះអរហន្តមួយដែលប៉ិនប្រវត្តិហ្នឹងមិនទាន់ដល់នឹងប្រាថ្នាជាមួយគ្នាហ្នឹងកំពុងតែស្ដាប់ធម៌ទៅនិមន្តចាប់ពធទេសនានិមន្តព្រះតមានវិភាកបតមុតរៈនឹងជាមួយនឹងភិក្ខុសង្ឃកាលពេលនិមន្តឆាន់ចង្ហាន់ហើយដឹងកិច្ចដឹងកលទាំងអស់តាមមើលគេណាញាតិញោមហើយសោណន្ទៈតបោះនេះឬសោណន្ទៈអិសីនឹងប្រាថ្នាសូមឲ្យខ្ញុំព្រះអង្គកើតជាតិណាណាទៅបានជាសាវកដ៏ឆ្នើមក្នុងពុទ្ធសាសនាជាន់ក្រោយទៀតព្រះអង្គសុជាតៈដែលជាតួអង្គឧបលិនេះញាតិញោមចាំសង្កេតមើលចុះហេតុអីបានគេខំធ្វើឲ្យគេប្រាថ្នាចុះអញប្រាថ្នាបានដែរឬក៏អត់គាត់គិតខ្លួនគាត់ណាញាតិញោមហើយចាំសង្កេតមើលសោណន្ទៈតបោះនឹងប្រាថ្នាទៀតហើយក៏ទទួលការជាកោអំពីពពុតពនាមបតមុតរៈថាមនាលសុនន្ទៈការប្រាថ្នារបស់អ្នកនឹងបានសម្រេចនាកាលព្រះពុទ្ធជាន់ក្រោយព្រះនាមសមណគោដមអញ្ចឹងដល់ពេលពពុតសមណគោដមបរមគ្រូបានត្រាស់ដឹងឡើងក្នុងលោកអ្នកនឹងបានជាសាវកដ៏ឆ្នើមព្រះនាមប្រកាសថាបុណមន្តានិបត្តបានជាសាវកដ៏ឆ្នើមក្នុងពុទ្ធសាសនារបស់ព្រះតមានវិភាកសមណគោដមបរមគ្រូទៅបានសុជាតៈគាត់គិតណាស់ញាតិញោមតួអង្គកប៉ាលីដែលអាត្មាលើកបាញ់មិញនោះណាតែអស្ចារ្យណាស់ណាគេខំស្ដាប់ធម៌ទេសនាគេខំធ្វើសេចក្ដីល្អប្រគេនផតតាហាចំពោះភិក្ខុសង្ឃដ៏ឆ្នើមឆ្នើមហើយគេប្រាថ្នាបានសម្ដេចដោយព្រះសម្មាសម្ពុទ្ធមិនដែលកុហកពុទ្ធបរិស័ទទេតកាលណាលោកមានព្រះពុទ្ធព្យាករដូច្នេះពិតជាទៀងត្រង់មែនអញ្ចឹងស្អែកឡើងនិមន្តព្រះសម្មាសម្ពុទ្ធដែរញាតិញោមនិមន្តព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃដើម្បីឆាន់ផ្ទះគាត់ដែរអញ្ចឹងទ្រព្យសម្បត្តិរបស់គាត់អស់ពីឪពុកម្ដាយទៅនៅលើគាត់ណាញាតិញោមចាត់ចែងបន់ចាត់ចែងទៀនចាត់ចែងអីក៏អត់មានទើសចិត្តដែរចាត់ចែងថ្វាយព្រះសម្មាសម្ពុទ្ធហើយក្នុងកាលដែលនិមន្តចាត់ចែងថ្វាយនោះនោះកាលដែលមិនទាន់ដែលដែលនិមន្តនោះកាលដែលត្រូវទៅនិមន្តណាញាតិញោមគឺឃើញព្រះតមានវិភាកព្រះអង្គប្រកាសតែងតាំងភិក្ខុសង្ឃមួយអង្គជាអេតតកៈផ្នែកខាងគ្រប់គ្រងព្រះវិន័យគ្រាន់តែឃើញព្រះសម្មាសម្ពុទ្ធបតមុតរៈប្រកាសតែងតាំងនាមសាវករបស់ព្រះអង្គផ្នែកខាងអ្នកគ្រប់គ្រងព្រះវិន័យដូច្នេះគោលបំណងគាត់គិតថាអាត្មាឯងស្រឡាញ់ណាស់អ្នកត្រួតត្រងព្រះវិន័យដូច្នេះនឹងប្រាថ្នាដើម្បីបានជាអ្នកដែលពូកែខាងត្រួតត្រងព្រះវិន័យដោយព្រះធរៈអង្គនេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតាំងដែរមុនមកឆានផ្ទះថ្ងៃទី1អត់ទាន់ប្រាថ្នាទេណាញាតិញោមខាតំណែងរៀងធំអញ្ចឹងបើសិនជានិមន្តព្រះអង្គនឹងភិក្ខុសង្ឃឆានក្នុងថ្ងៃទី1ភ្លាមប្រាថ្នាភ្លាមដោយពេកអញ្ចឹងចាំដល់ថ្ងៃទី7ហើយអត់មានឲ្យទាស់ចិត្តទេភិក្ខុសង្ឃនិមន្តមកឆាន់នឹងព្រះសម្មាសម្ពុទ្ធញាតិញោមសប្បាយចិត្តរីករាយក្នុងការធ្វើបុណ្យហើយទំនុកបំរុងព្រះភិក្ខុសង្ឃអង្គសាមណេរក្តីដែលលោកនិមន្តទៅឆាន់ទីនោះអត់ឲ្យទាស់ចិត្តទេដល់ថ្ងៃទី7ចប់ឈានចូលដល់ថ្ងៃទី8តាំងសេចក្តីប្រាថ្នាណាសុជាតៈហ្នឹងគាត់ប្រាថ្នាបបិទ្ធព្រះអង្គដល់ចម្រើនការបំពេញទានរបស់ខ្ញុំព្រះអង្គអស់កាលវេលា7ថ្ងៃហើយព្រះអង្គ
្រាថ្នាសូមអំណាចនៃបុណ្យនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែងតាំងសាវកអង្គណាជាអ្នកត្រួតត្រងផ្នែកខាងព្រះវិន័យសូមបុណ្យកុសលនេះចូលមានដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គប្រាថ្នាក្នុងអនាគតជាតិដើម្បីសម្រេចជាអ្នកត្រួតត្រងព្រះវិន័យដោយបានការតែងតាំងអំពីព្រះពុទ្ធមួយព្រះអង្គនាកាលអនាគតជាតិព្រះដ៏មានពភៈបតមុតរៈព្រះអង្គទ្រង់ប្រមាលមើលញាតិញោមតើការប្រាថ្នារបស់សុជាតតៈនេះបានសម្រេចដែរឬក៏អត់ព្រះអង្គប្រមាលមើលទៅឃើញក្នុងសាសនាព្រះសមណគោដំញាតិញោមមើលមកកាលអនាគតទៀតកាលនោះ100,000កាប់ញាតិញោមមួយអសង្ខ័យកាលនោះមួយកាប់100,000មហាកាប់កាលដែលព្រះដ៏មានពភៈបនាមបតមុតរៈរហូតមកដល់ឥឡូវគឺអស់100,000កាប់ហើយញាតិញោមទ្រង់ពិចារណាប្រមាលមើលតាអ្នកនឹងបានឈ្មោះថាជាឧបាលីជាកូនអ្នកកាត់កោសក់ហើយអ្នកនឹងចេញទៅបួសជាមួយខ្សែ6អង្គពេលដែលចេញទៅបួសហើយនឹងបានសម្រេចនៅធម៌ហើយបានការតែងតាំងអំពីព្រះសម្មាសម្ពុទ្ធពនាមសមណគោដំជាអេតតកៈផ្នែកខាងត្រត្រងព្រះវិន័យអ្នកញាតិញោមឯងឮដល់ព្រះអង្គជាកអញ្ចឹងសបាយចិត្តអើយសបាយចិត្តញាតិញោមឮដល់បានសម្រេចណាមែនលឺតែព្រះពុទ្ធជាកលែងធ្វើបន់ទៀតអត់ទេសប្បាយចិត្តណាស់ញាតិញោមលឺតែព្រះអង្គជាកថាអាត្មាអញនឹងបានជាអេតតកៈផ្នែកខាងត្រត្រងព្រះវិន័យខំប្រឹងធ្វើទៀនទៀតខំប្រឹងធ្វើបន់ទៀតខំប្រឹងធ្វើសក្តីល្អទៀតខំប្រឹងចម្រើននៅសក្តីល្អធ្វើរហូតដល់អស់អាយុតើដល់អស់អាយុចេញពីទីនោះទៅទៅកាន់ទេវលោកអន្តលទៅទេវលោកមនុស្សលោកទេវលោកមនុស្សលោកអត់ដែលអខានទេញាតិញោមអត់ដែលបានទៅកាន់នរកកាន់ប្រែតអីអត់ទេទៅតែទេវលោកមនុស្សលោកទេវលោកមនុស្សលោករហូតដល់បានកើតជាស្ដេចចក្រចំនួន1000ជាតិញាតិញោមណាស្ដេចចក្របាន1000ជាតិកើតជាសកៈទេវរាជស្ដេចនៃទេវតាអស់1000ជាតិទៀតចង់ពីទេវលោកមកទៀតមកដល់ឋានមនុស្សធ្វើបុណ្យធ្វើកុសលទៅកាន់ឋានទេវលោកអត់ដែលទៅឋានអបាយភូមិមួយជាតិណាឡើយញាតិញោមតាំងពីបានពុទ្ធជាកអំពីព្រះសម្មាសម្ពុទ្ធបតមុតរៈមកដោយបានឲ្យលោកតាំងចិត្តធ្វើបុណ្យមិនមែនបានលើតើបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយធ្វើតែអំពើបាបទៀតអត់ទេញាតិញោមណាគឺបំពេញនៅបុណ្យអត់ដែលខានអត់ដែលដាច់ទៅបានក្នុងប្រជាតិមួយបានវាកើតមកកូនជាងកោសក់អញ្ចឹងណាញាតិញោមក្នុងប្រជាតិមួយកើតជាកូនក្សត្រព្រះនាមតាអញ្ចេសៈមហាក្សត្រហ្នឹងញាតិញោមអញ្ចេសៈសុជាតតៈហ្នឹងមកកើតជាកូនក្សត្រដែរឈ្មោះថាចន្ទៈណៈចន្ទោជាងតនោចន្ទៈណៈអញ្ចឹងបានមកជាកូនក្សត្រក្សត្រនោះមានរិទ្ធអំណាចញាតិញោមតែបានកូនមករៀងឆ្លើយញាតិញោមដឹងណាបៃតារៀងមានរិទ្ធអំណាចកូនទៅរៀងឡើងរឹកដែរចន្ទនៈហ្នឹងក៏រៀងឡើងរឹកដែរជីះតម្រៃជីះអីលេងអ្នកក្រអ្នកមានអីចង់ចង្អុលមុខចង្អុលចង់ធ្វើបាបធ្វើបាបចង់គៀបសង្កត់អ្នកក្រីក្រគៀបសង្កត់អ្នកក្រីក្រជាដឹងរៀងកាយខុសគេញាតិញោមរៀងអាក្រក់ខុសគេទៅបានថ្ងៃមួយឡើងជីះតម្រៃចម្រៃហ្នឹងឈ្មោះសេរីកៈណាតម្រៃហ្នឹងមានរិទ្ធអំណាចត្រូវបានត្រឹមចន្ទនៈហ្នឹងក៏ជីះដែរជីតម្រៃទៅលេងខាងក្រៅព្រះនគរទៅជួបព្រះបច្ចេកពុទ្ធមួយព្រះអង្គជួបព្រះបច្ចេកពុទ្ធនៅលើតម្រៃហ្នឹងអត់ចោះពីតម្រៃទេប៉ុន្តែ
ប្រកាសប្រាប់ប្រជែងកពុទ្ធតណែសាមណៈចេញពីមុខយើងប្រយ័ត្នយើងបោតម្រៃជន់ណែញាតិញោមមែនក្រន់បើដែរណែញាតិញោមណែសាមណៈអ្នកឯងចេញពីមុខយើងបើមិនអញ្ចឹងទេប្រយ័ត្នយើងបោតម្រៃជន់ណាព្រះប្រជែងកពុទ្ធព្រះអង្គធ្វើដូចជាអត់ឮទេញាតិញោមធ្វើអត់ឮក៏អត់ជាដែរតើបានចន្ទនៈហ្នឹងគាត់បង្អើលតម្រៃទៅបង្អើលតម្រៃញុះតម្រៃទៅឲ្យតម្រៃជន់ព្រះវិជ័យកពុទ្ធឲ្យដាច់ខ្យល់ទៅមកជន់ឲ្យងាប់ទៅមកឲ្យជាមជាជន់ដេញទៅតម្រៃអត់ទៅញាតិខ្ញុំទៅដល់មុខព្រះវិជ័យកពុទ្ធលោកជង្គង់ជ្រុចអត់ទៅខំក្តៅចិត្តខំតម្រៃចុះទៅលើតម្រៃចុះទៅលើតម្រៃចង្អុលមុខព្រះវិជ័យកពុទ្ធមិនបំស័កប៉ុន្មានយើងឲ្យជាព្រមជាណែញាតិខ្ញុំឯងថាប៉ុណ្្នឹងហើយព្រះវិជ័យកពុទ្ធលោកនិមន្តទៅបណ្ឌបាទៀតទៅណែចន្ទនៈនេះញាតិខ្ញុំក្រោយពេលដែលថាឲ្យព្រះបច្ចេកពុទ្ធដូច្នោះថយមកគិតខ្លួនឯងគេអ្នកធ្លាប់សំសំបន់មកដឹងខុសភ្លាមភ្លាមហ្នឹងញាតិខ្ញុំអោណកំហុសដែលបានធ្វើហើយនេះមិនមែនតិចទេការដែលប្រមាថមើលងាយចំពោះលោកអ្នកដែលមានសិលការដែលពេកជ្រីចំពោះលោកអ្នកដែលមានសិលប្រមាថមើលងាយចំពោះលោកអ្នកដែលមានសិលពិតជាបានទទួលទោសធ្ងន់ហើយនឹងដល់នៅសក្តិវិនិច្ឆ័យខ្លួនឯងមិនខានពេលដែលជេរហើយចេញពីកន្លែងជេរនោះក្តៅខ្លួនរហូតញាតិញោមខ្លួនមានកម្ដៅរហូតមិនដឹងតើមកពីណាក្តៅអន្ទះអន្ទែងត្រឡប់ត្រឡិនពេញទឹកប៉ុណ្ណេះរហូតដល់ព្រះនគរងូតទឹកក៏មិនបាត់អន្ទះអន្ទែងដោយសារប្រមាថមើលងាយព្រះវិជ័យកពុទ្ធទៅបានគិតថាអាត្មាឯងនឹងទៅសុំទោសកម្មាទោសអំពីព្រះវិជ័យកពុទ្ធព្រោះអីបានប្រមាថមើលងាយចំពោះលោកធ្វើដំណើរមកជាមួយនឹងបរិវារក្រន់តែបរិវារក្នុងកម្រាស់ដីមួយយោជញាតិញោមមកតាមណាញាតិញោមមកតាមតាមកន្លែងព្រះវិជ័យកពុទ្ធដើម្បីសុំទោសមកដល់សុំទោសព្រះវិជ័យកពុទ្ធខ្ញុំព្រះអង្គបានប្រមាថមើលងាយព្រះអង្គសុំឲ្យព្រះអង្គលើកលែងទោសសុំឲ្យព្រះអង្គកុំខឹងកុំខ្ញាល់អីព្រះវិជ័យកពុទ្ធព្រះអង្គទ្រង់មានព្រះពុទ្ធដីកាថាបបិទ្ធមហារាជធម្មតាទឹកមិនដែលនៅជាមួយភ្លើងបានទេភ្លើងទាំងឡាយមិនដែលឆេះក្នុងមហាសមុទ្របានឡើយធម្មតាសេចក្តីល្អរបស់អ្នកដែលធ្វើល្អមិនដែលនៅលោកឡំជាមួយនឹងអំពើដ៏អាក្រក់ឃោរឃៅឡើយសន្តានចិត្តរបស់ព្រះបច្ចេកពុទ្ធដែលជាអ្នកផុតនៅអសវៈធរទាំងឡាយទាំងពួងក៏មិនដែលខឹងជាមួយនឹងបន្ទុះសដាយជាមួយនឹងអ្នកដែលបន្ទុះតបឡើយតែងតែមាននៅមេត្តាជានិច្ចចំពោះអ្នកដែលបន្ទុះសដាយតែងតែជាអ្នកមានចិត្តជាជានិច្ចចំពោះអ្នកដែលមានសេចក្តីក្រោតតបអញ្ចឹងបានន័យថាព្រះបច្ចេកពុទ្ធលោកអត់មានខឹងទេចង់ណែឯងយ៉ាងម៉េចក៏យ៉ាងម៉េចចុះទោសរបស់ណែឯងតែអត់ខឹងអត់សម្បាទេសុំកម្មាទោសលោកឲ្យលោកអត់ឱនទោសឲ្យញាតិខ្ញុំវិលាដែលព្រះបច្ចេកពុទ្ធលោកអត់ឱនទោសឲ្យសប្បាយចិត្តខំប្រឹងកែខ្លួនលែងកាយដូចមុនខំប្រឹងកែខ្លួនគោរពប្រណិប័តដោយសេចក្តីល្អអស់អាយុវិនឹងទៅទៅទេវលោកអស់វិទេវលោកក្នុងពុទ្ធសាសនារបស់ព្រះសម្មាគោដមនៃយើងហ្នឹងបានបង្កើតជាកូនរបស់អ្នកកាត់សក់កោសក់ទៅបានមិនបានទៅស្ដាច់ដូចគេហ្នឹងណាញាតិញោមជាតិចុងបញ្ចប់ដោយប្រមាថមើលងាយអ្នកក្រប្រមាថមើលងាយចំពោះលោកអ្នកដែលមានសិលមានព្រះវិជ័យកពុទ្ធជាដើមគ្រាន់តែទោសប៉ុណ្ណឹងណាញាតិញោមមកកើតជាអ្នកកោសក់ហើយធ្វើខ្ញុំគេបន្តទៀតញាតិញោមមើលធ្លាប់តែស្ដេចចាក់1000ជាតិធ្លាប់តែសកៈទេវរាជ1000ជាតិក្សត្រលោហិតជាតិចុងបញ្ចប់កើតជា
ខ្ញុំកំដរគេម្ដងអញ្ចឹងញាតិញោមកុំប្រកែក្រោតខឹងគេពេកណាញោមណាកុំប្រកែមើងងាយអ្នកក្រអ្នកក្រពេកអ្នកណាចង់ក្រណាញោមណាកើតមកហ្នឹងអ្នកណាចង់ក្រមើលលើកដៃមួយមើលចង់ក្រហើយមួយណាសត្វតែចង់មានញោមគ្មានអ្នកណាចង់ក្រទេអញ្ចឹងចន្ទនៈហ្នឹងគាត់ហ៊ានមើងងាយអ្នកក្រគាត់ហ៊ានចង្អុលអ្នកក្រក៏ហ៊ានប្រមាថអ្នកក្រគាត់ដាំពូជក្រខ្លួនគាត់ហ្នឹងឃើញកើតជាកូនកាត់សក់ឈ្មោះអូប៉ាលីហ្នឹងក្រតែហ្មងញាតិញោមដើរធ្វើខ្ញុំគេឪនឹងស៊ីឈ្នួលកាត់សក់ឲ្យគេហ្នឹងឯងគេមកស្ដាច់ទាំងអស់អនុរុទ្ធក៏ស្ដាច់កូនខ្សាត់ទាំងអស់ផតយៈកូនខ្សាត់កបិលៈកូនខ្សាត់ទេវទត្តកូនខ្សាត់តែអូប៉ាលីមួយមកកូនអ្នកកាត់សក់ហើយបំរើគេទៀតញាតិញោមមើលនេះនិយាយអំពីការដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់ប្រកាសសម្ដែងរឿងដឹងហើយញាតិញោមភិក្ខុសង្ឃទាំងឡាយជ្រះថ្លាជាមួយនឹងអូប៉ាលីខំបំពេញបុណ្យកុសលរហូតប្រាថ្នាតាំងពីបានពុទ្ធព្យាករមកអស់មួយសែនកាប់មកហើយខំបំពេញបុណ្យកុសលរហូតដល់ជាតិចុងក្រោយនេះបានចូលបួសតាំងតំណែងក្នុងអេតតកៈផ្នែកខាងអ្នកត្រួតត្រងនៅព្រះវិន័យនេះថ្ងៃមួយញាតិញោមក្នុងកម្ពីអង្គតរនិកាយអបទាននឹងព្រះព្រះអង្គទ្រង់ប្រកាសសម្ដែងថាព្រះមហាឧបលិនឹងចូលមកទូលសួរព្រះអង្គរឿងបញ្ហាព្រះវិន័យញាតិញោមចូលទូលសួរព្រះអង្គថាផន្តេភគវីបបិទ្ធព្រះដែលមានវិភាកដល់ចម្រើនតើដោយបច្ច័យអ្វីដោយចំណុចអ្វីដោយហេតុអ្វីទៅព្រះអង្គទើបបានព្រះអង្គទ្រង់បញ្ញត្តិនៅវិន័យមកនឹងព្រះឧបលិសូណាញាតិញោមប្រយោជន៍អីទៅព្រះអង្គបានព្រះអង្គបញ្ញត្តិវិន័យដោយហាមកុំឲ្យភិក្ខុសង្ឃដើរច្រៀងហាមកុំឲ្យភិក្ខុសង្ឃដើរយកប្រពន្ធណាញាតិញោមកុំឲ្យភិក្ខុសង្ឃធ្វើចោរកុំឲ្យភិក្ខុសង្ឃដើររាំដើររែកដោយសារប្រយោជន៍អីទៅទើបបានព្រះអង្គទ្រង់ត្រាស់ថាមនាលឧបលិការបញ្ញត្តិព្រះវិន័យនេះដោយមានឃើញប្រយោជន៍10យ៉ាងញាតិញោមចាំស្ដាប់ណាក្នុងអង្គុត្តរនិកាយទស្សកនិបាតព្រះអង្គទ្រង់សម្ដែងប្រយោជន៍វិន័យ10យ៉ាងនឹងឯងទី1គឺដើម្បីឲ្យល្អនៃសង្ឃកាលណាបញ្ញត្តិវិន័យមកល្អឲ្យសង្ឃសប្ដងញាតិញោមសង្ឃបើអត់វិន័យចាំឲ្យញោមយកចង្ហាន់ទៅវត្តតែមែនទេបើដូចអាត្មាឯងលេងទាញកវ៉ាដល់ខ្វាងកែពេញព្រៃញាតិញោមយកបាយឲ្យឆានទេអឺក៏អាយុណាមែនទេដល់ដោយលោកសង្ឃអីមានប្រពន្ធមានកូនទៅទេសនាទេសចប់ស្រាប់យកអសម្ភារៈបច្ច័យ4ញាតិញោមបវរណាទៅចាំប្រពន្ធចាំកូនឯណោះញោមក៏លែងមុនទេដែរមែនទេហ្នឹងហើយយ៉ាងណាមិញការបញ្ញត្តិនៅវិន័យហ្នឹងឯងគឺដើម្បីឲ្យល្អនៃសង្ឃហើយសង្ឃល្អញាតិញោមមើលចូលបោះកោសក់ស្អាតស្អាតមើលលីងណាល់ញាតិញោមមើលហើយអញ្ចឹងក៏អត់បានញាក់ដាក់យាយយាយណាកោខ្ទេចទៀតហ្នឹងហើយគឺជាការល្អក្នុងជំនុំនៃសង្ឃហើយសង្ឃទាំងឡាយពេលដែលមានព្រះវិន័យដូច្នេះប្រសើរបំផុតងាយស្រួលនឹងការផ្ញើទាននៃពុទ្ធបរិស័ទល្អក្នុងសង្ឃបញ្ញត្តិវិន័យមកទៀតអ្នកបួសក្រោយត្រូវតែគោរពអ្នកដែលបួសមុនឃើញទេញាតិញោមអត់មានចេះដំឡើងអាស្មិមានអ្នកចេះសាមគ្គីសុខាសង្ខៈសសាមគ្គីការសាមគ្គីរវាងភិក្ខុសង្ឃនាំមកនៅសេចក្តីសុខនេះប្រការទី1ណាញាតិញោមព្រះអង្គទ្រង់សម្ដែងជាមួយព្រះឧបាលិកនឹងអញ្ចឹងប្រការទី2ដើម្បីសេចក្តីសុខស្រួលរបស់សង្ឃដែរមួយដើម្បីល្អក្នុងចំណោមនៃសង្ឃពីរដើម្បីសេចក្តីសុខស្រួលក្នុងរវាងភិក្ខុសង្ឃទាំងអស់គ្នា
សុកស្រួលសុកស្រួលត្រង់ដែលថាភិក្ខុសង្ឃដែលចូលបួសបច្ច័យ4អត់ដើររទេមែនទេញាតិញោមអាត្មាដែលដើរលក់តកួនទេញោមអត់ទេញោមណាដែលឃើញលោកវត្តណាដើរលក់តកួនលក់ផលិតលក់ចេកចៀនអូយាយយាយតែងចេកចៀននេះអាត្មាដើរលក់ដែលឃើញហ៎អត់ទេសុខស្រួលហ៎ពួកអីបានមិនបាច់ដើរលក់ដើរទៅអីបើញាតិញោមយកចង្ហាន់ទៅប្រគេនលោកនៅវត្តអស់ញាតិញោមណាបើញោមយកចង្ហាន់ប្រគេនលោកយកចីវរនេះទៅប្រគេនខែកឋិនខែមុនចូលព្រះវស្សាអើយកសេនាសនៈយកលុយកាក់ខំទៅធ្វើកត់សិទ្ធវិឡាកត់សិទ្ធពហិសិទ្ធសាលាឆាន់សិទ្ធថ្មថ្មទៀតអញ្ចឹងរឿងអីដើរលូតតកួនរលុយមកចាយទៀតណាញោមណាហ្នឹងហើយអញ្ចឹងហើយវាងាយស្រួលក្នុងសេចក្តីសុខដល់ភិក្ខុសង្ឃបើប្រណិប័តវិន័យល្អញាតញោមយកបាយចូលវត្តញឹកបន្តិចណាញោមតែបើលោកនឹងច្រៀងលោកនឹងហក់លោតលោកនឹងបន្តិចឃើញតណេះបន្តិចឃើញដើរតាមផ្ទះអ្នកស្រុកបន្តិចទៅឃើញអង្គុយមើលទូរទស្សន៍បន្តិចទៅឃើញតណេះតណោះញាតញោមដល់ឡើងយកចង្ហាន់ប្រគេនលោកវត្តហ្នឹងទៅលោកវត្តនោះវិញអត់ណាញោមណាយើងវត្តហ្នឹងអត់អញ្ចឹងមិនបានសុខស្រួលបើអត់ព្រះវិន័យបើមានព្រះវិន័យដែលអាត្មាចង់បញ្ជាក់ត្រង់ចំណុចទី2ហ្នឹងថាសេចក្តីសុខស្រួលក្នុងភិក្ខុសង្ឃដោយមានបច្ច័យ4បច្ច័យ4ហ្នឹងមិនបាច់ចាំដើររកទេដោយកឋិនអញ្ចឹងខ្ញុំនៅក្នុងវត្តហ្នឹងហែមកឯងខ្ញុំណាហើយដល់ភិក្ខុសង្ឃចាំព្រះវស្សានៅទីហ្នឹងដោយល្អអានិសង្ឃ5នឹងកើតមានដល់អនាមនចារោអសមាទានចារោគណៈភោជនាំងយវតតជេវរង្គយោយតតជេវរូបតោសោនេសង្ឃវិសតិនឹងឯងអានិសង្ឃនឹងកើតមានដល់អ្នកប្រណិប័តព្រះវិន័យនឹងក្នុងចំណុចទី2ណាញាតិញោមណាក្នុងចំណុចទី3គឺដើម្បីសង្កត់សង្កិននិងផ្ចាលផ្ចាញ់ចំពោះបុគ្គលដែលជាអ្នកធ្វើអំពើអាក្រក់និងទ្រុះសិលណែញាតិញោមមានវិន័យហ្នឹងគឺផ្ចាលចាញ់អ្នកទ្រុះសិលអ្នកដែលខូចអ្នកដែលអាក្រក់មានខ្លះបន្លំខ្លួនដែរណាញាតិញោមចូលបួសឲ្យបន្លំដែរបួសដើម្បីចិញ្ចឹមជីវិតទៅបួសដើម្បីលេងសើចទៅបួសដើម្បីសំទ្របយកទៅឲ្យប្រពន្ធចាស់ឯទៅណែញាតិញោមបួសដើម្បីសន្សំទ្របសម្បត្តិយកទៅឲ្យគ្រួសារឲ្យទៅអាហ្នឹងហើយដើម្បីចាស់ចាញ់បកុលអញ្ចឹងអ្នកដែលបួសហើយគឺអ្នកដែលសង្រួមល្អប្រសក់ក្តីអ្នកដែលមានសិលគឺមានវិន័យហ្នឹងគឺរក្សានៅខ្លួនឯងល្អចាស់ចាញ់បកុលអ្នកទ្រុះសិលបានយើងល្អគឺមិនអាចទៅលេឡំជាមួយអាក្រក់បានទេអត់មាននៅចុះគ្នាញាតិញោមអ្នកល្អអ្នកអាក្រក់ហ្នឹងយើងល្អនៅដាច់តែឡែកហើយអ្នកល្អនឹងអ្នកអាក្រក់អាចផ្ចាត់ចាញ់គ្នាបានដូចជាយើងនិយាយពាក្យប៉ិតផ្ចាញ់មនុស្សនិយាយកុហកបានណាញាតិញោមហ្នឹងគឺក្នុងចំណុចទី3ចំណុចទី4ដើម្បីនៅជាសុខនឹងជាអ្នកមានសិលជាទីស្រឡាញ់បុគ្គលកាលណាមាននៅព្រះវិន័យហើយជាអ្នកមាននៅសេចក្តីសុខនឹងមានសិលជាទីស្រឡាញ់ព្រោះអីព្រោះកាលណាវិន័យល្អសិលក៏អត់ដាច់ដែរណាញាតិញោមសាលអត់មានធ្លុះធ្លីសាលអត់មានប្រុសប្រៀមានសិលជាទីស្រឡាញ់ចេញហើយបើថាគ្រប់គ្រងខ្លួនឯងមិនបានគ្រប់គ្រងចិត្តមិនបានទេ
អត់សូវមានសិលជាទីស្រឡាញ់ឯណាមួយគិតឯងព្រឹកមិញទុំសុំសិលហើយស្រាប់តែជេរចៅអស់មួយម៉ាត់ដឹងអីមិនទេសិលឯងណាញោមណាហ្នឹងហើយអីតិចសិលឯងអត់ល្អទៅណាតិចអត់បរិសុទ្ធទៅអញ្ចឹងបើយើងមានវិន័យល្អរក្សាល្អកាយនិងវាចាចិត្តដែលល្អប្រសើរសិលអត់ដាច់ទេហើយមានសិលជាទីស្រឡាញ់ណាញាតិញោមអាចំណុចទី5ដែលព្រះដ៏មានវិភពអង្គទ្រង់ប្រកាសនៅប្រយោជន៍នៃការបញ្ញត្តិវិន័យជាមួយនឹងព្រះឧបាលីទី5ហ្នឹងគឺបិទនៅអាសវៈគឺទោសក្នុងបច្ចុប្បន្នបិទនៅអាសវៈចេញគឺទោសក្នុងបច្ចុប្បន្នបានន័យថាមានអាសវៈក្តីមិនមានអាសវៈក្តីកាលណាត្រតត្រងនៅវិន័យរបស់ព្រះដ៏មានវិភពហើយក៏នៅតែល្អញាតិញោមមើលលោកសង្ឃសត្វថ្ងៃហ្នឹងលោកសង្ឃបថុយជនទេណាញាតិញោមតិចថាព្រះអរិយបកុលអត់មានទេសត្វបថុយជនទេអញ្ចឹងបថុយជនលោកនៅមានអាសវៈកិលេសតែបើមានវិន័យស្អាតទេញាតិញោមអូស្អាតទេតាទោះមិនក៏មានវិន័យក្រាន់មើលណាញាតិញោមបថុយជនក្តីសមត្ថទេសង្ឃហ្នឹងក្តីកាលណាមានវិន័យបិទបាំងទោសទុកបិទបាំងនៅអ្នកដែលមានអាសវៈនៅពេលបច្ចុប្បន្នហ្នឹងផងញាតិញោមមើលសត្វអ្នកនៅអាសវៈតែត្រួតត្រងវិន័យទៅស្អាតគួរជាទីថ្វាយបង្គំរបស់ញាតិញោមព្រះសង្ឃអង្សាវៈមានសង្ឃវរៈសទ្ធាត្រង់ប្រកបដោយគុណសិលត្រង់គឺសមាធិបញ្ញាចេះអត់ធរនឹងហ្នឹងហើយលោកមានវិន័យគឺមានការបិទបាំងល្អក្នុងពេលបច្ចុប្បន្នទី6គឺមានការរក្សាដោយល្អនាពេលបរលោកទៀតមួយរក្សាល្អពេលបច្ចុប្បន្នបិទបាំងទោល្អអសវៈធរក្តីក្នុងបច្ចុប្បន្នទី6នេះរហូតដល់បរលោកទៀតអ្នកត្រួតត្រងវិន័យដល់ល្អអត់ទៅកាន់ប្រែទេប្រសាមានវិន័យអនសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីនឹងប្រាថ្នាទៀតហើយក៏ទទួលការជាកអំពីពពុតពនាមបតមុតរៈថាមនាលសុណន្តៈការប្រាថ្នារបស់អ្នកនឹងបានសម្រេចនាកាលព្រះពុទ្ធជាន់ក្រោយព្រះនាមសមណគោតមអញ្ចឹងដល់ពេលពពុតសមណគោតមបរមគ្រូបានត្រាស់ដឹងឡើងក្នុងលោកអ្នកនឹងបានជាសាវកដ៏ឆ្នើមព្រះនាមប្រកាសថាបុណ្ណមន្តានិបុតបានជាសាវកដ៏ឆ្នើមក្នុងពុទ្ធសាសនារបស់ព្រះដ៏មានវិភាកសមណគោតមបរមគ្រូទៅបានសុជាតៈគាត់គិតណាស់ញាតិញោមតួអង្គឧបាលិកដែលអាត្មាលើកបាញ់មិញនោះណាតែអស្ចារ្យណាស់ណាគេខំស្ដាប់ធម៌ទេសនាគេខំធ្វើសេចក្តីល្អប្រគេនផត្តាហារចំពោះភិក្ខុសង្ឃដ៏ឆ្នើមឆ្នើមហើយគេប្រាថ្នាបានសម្ដេចដោយព្រះសម្មាសម្ពុទ្ធមិនដែលកុហកពុទ្ធបរិស័ទទេតកាណាលោកមានព្រះពុទ្ធព្យាករដូច្នេះពិតជាទៀងត្រង់មែនអញ្ចឹងស្អែកឡើងនិមន្តព្រះសម្មាសម្ពុទ្ធដែរញាតិញោមនិមន្តព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃដើម្បីឆាន់ផ្ទះគាត់ដែរអញ្ចឹងទ្រព្យសម្បត្តិរបស់គាត់អស់ពីឪពុកម្ដាយទៅនៅលើគាត់ណាញាតិញោមចាត់ចែងបន់ចាត់ចែងទៀនចាត់ចែងអីក៏អត់មានទើសចិត្តដែរចាត់ចែងថ្វាយព្រះសម្មាសម្ពុទ្ធហើយក្នុងកាលដែលនិមន្តចាត់ចែងថ្វាយនោះនោះកាលដែលមិនទាន់ដែលនិមន្តនោះកាលដែលត្រូវទៅនិមន្តណាញាតិញោមគឺឃើញព្រះដ៏មានវិភាកព្រះអង្គប្រកាសតែងតាំងភិក្ខុសង្ឃមួយអង្គជាអេតតកៈផ្នែកខាងត្រួតត្រងព្រះវិន័យគ្រាន់តែឃើញព្រះសម្មាសម្ពុទ្ធបតមុតរៈ
ប្រកាសតែងតាំងនាមសាវករបស់ព្រះអង្គផ្នែកខាងអ្នកត្រួតត្រងព្រះវិន័យដូច្នេះគោលបំណងគាត់គិតថាអាត្មាឯងស្រឡាញ់ណាស់អ្នកត្រួតត្រងព្រះវិន័យដូច្នេះនឹងប្រាថ្នាដើម្បីបានជាអ្នកដែលពូកែខាងត្រួតត្រងព្រះវិន័យដោយព្រះតេរៈអង្គនេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតាំងដែរមុនមួយឆន្ទៈថ្ងៃទី1អត់ទាន់ប្រាថ្នាទេណាញាតិញោមថាតំណែងរៀងធំអញ្ចឹងបើសិនជានិមន្តព្រះអង្គនឹងភិក្ខុសង្ឃឆាន់ក្នុងថ្ងៃទី1ភ្លៀងប្រាថ្នាភ្លៀងដូចពេកអញ្ចឹងចាំដល់ថ្ងៃទី7ហើយអត់មានឲ្យទាស់ចិត្តទេភិក្ខុសង្ឃនិមន្តមកឆាន់នឹងព្រះសម្មាសម្ពុទ្ធញាតិញោមសប្បាយចិត្តរីករាយក្នុងការធ្វើបុណ្យហើយទំនុកបំរុងព្រះភិក្ខុសង្ឃអង្គសាមណេរក្តីដែលលោកនិមន្តទៅឆាន់ទីនោះអត់ឲ្យទាស់ចិត្តទេដល់ថ្ងៃទី7ចប់ឈានចូលដល់ថ្ងៃទី8តាំងសេចក្តីប្រាថ្នាណាសុជាតៈនឹងគាត់ប្រាថ្នាបបិទ្ធព្រះអង្គដល់ចម្រើនការបំពេញទានរបស់ខ្ញុំព្រះអង្គអស់កាលវេលា7ថ្ងៃហើយព្រះអង្គប្រាថ្នាសូមអំណាចនៃបុណ្យនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែងតាំងសាវកអង្គណាជាអ្នកត្រួតត្រងផ្នែកខាងព្រះវិន័យសូមបុណ្យកុសលនេះចូលមានដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គប្រាថ្នាក្នុងអនាគតជាតិដើម្បីសម្រេចជាអ្នកត្រួតត្រងព្រះវិន័យដោយបានការតែងតាំងអំពីព្រះពុទ្ធមួយព្រះអង្គនាកាលអនាគតជាតិព្រះដ៏មានពភៈបតមុត្តរៈព្រះអង្គទ្រង់ប្រមាលមើលញាតិញោមតើការប្រាថ្នារបស់សុជាតៈនេះបានសម្រេចដែរឬក៏អត់ព្រះអង្គប្រមាលមើលទៅឃើញក្នុងសាសនាព្រះសមណគោដំញាតិញោមមើលមកកាលអនាគតទៀតកាលនោះ100,000កាប់ញាតិញោមមួយអសង្ខ័យកាលនោះមួយកាប់100,000មហាកាប់កាលដែលព្រះដ៏មានពភៈបនាមបតមុត្តរៈរហូតមកដល់ឥឡូវគឺអស់100,000កាប់ហើយញាតិញោមត្រង់ពិចារណាប្រមាណមើលតាអ្នកនឹងបានឈ្មោះថាជាឧបាលីជាកូនអ្នកកាត់កោសក់ហើយអ្នកនឹងចេញទៅបួសជាមួយក្សត្រ6អង្គពេលដែលចេញទៅបួសហើយនឹងបានសម្រេចនៅធរហើយបានការតែងតាំងអំពីព្រះសម្មាសម្ពុទ្ធបនាមសមណគោដំជាអេតតកៈផ្នែកខាងត្រត្រងព្រះវិន័យអ្នកញាតិញោមឯងឮដល់ព្រះអង្គជាកអញ្ចឹងសប្បាយចិត្តអើយសប្បាយចិត្តញាតិញោមឮដល់បានសម្រេចហ្នឹងមិនមែនឮដល់ព្រះពុទ្ធជាកលែងធ្វើបន់ទៀតអត់ទេសប្បាយចិត្តណាស់ញាតិញោមឮដល់ព្រះអង្គជាកថាអាត្មាឯងនឹងបានជាអេតតកៈផ្នែកខាងត្រត្រងព្រះវិន័យខំប្រឹងធ្វើទៀនទៀតខំប្រឹងធ្វើបន់ទៀតខំប្រឹងធ្វើសក្តីល្អទៀតខំប្រឹងចម្រើននៅសក្តីល្អធ្វើរហូតដល់អស់អាយុតើតល់អស់អាយុចេញពីទីនឹងទៅទៅកាន់ទេវលោកអន្តុលទៅទេវលោកមនុស្សលោកទេវលោកមនុស្សលោកអត់ដែលអខានទេញាតិញោមអត់ដែលបានទៅកាន់នរកកាន់ប្រែតអីអត់ទេទៅតែទេវលោកមនុស្សលោកទេវលោកមនុស្សលោករហូតដល់បានកើតជាស្ដេចចក្រចំនួន1,000ជាតិញាតិញោមណាស្ដេចចក្របាន1,000ជាតិកើតជាសកទេវរាជស្ដេចនៃទេវតាអស់1,000ជាតិទៀតចុះពីទេវលោកមកទៀតមកដល់ឋានមនុស្សធ្វើបុណ្យធ្វើកុសលទៅកាន់ឋានទេវលោកអត់ដែលទៅឋានបាយភូមិមួយជាតិណាឡើយញាតិញោមតាំងពីបានពុទ្ធព្យាករអំពីព្រះសម្មាសម្ពុទ្ធបតមុត្តរៈមកដោយបានឲ្យលោកតាំងចិត្តធ្វើបុណ្យមិនមែនបានលើតើបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយធ្វើតែអំពើបាបទៀតអត់ទេញាតិញោមណាគឺបំពេញនៅបុណ្យអត់ដែលខានអត់ដែលដាច់ទៅបានក្នុងបជាតិមួយ
បានជាកើតមកកូនជាងកោសក់អញ្ចឹងញាតិញោមក្នុងប្រជាមួយកើតជាកូនខ្សាត់ព្រះនាមតាអញ្ចាស័កមហាខ្សាត់ហ្នឹងញាតិញោមអញ្ចាស័កសុជាតៈហ្នឹងមកកើតជាកូនខ្សាត់ដែរឈ្មោះថាច័ន្ទតនៈចនណជើងតនណច័ន្ទតនៈអញ្ចឹងបានមកជាកូនខ្សាត់ខ្សាត់នោះមានរិទ្ធអំណាចញាតិញោមតែបានកូនមករឿងឆ្លើយញាតិញោមដឹងហ៎បិតារៀងមានរិទ្ធអំណាចកូនទៅរៀងឡើងរឹកដែរចន្ទនៈហ្នឹងក៏រៀងឡើងរឹកដែរជីះតម្រៃជីះអីលេងអ្នកក្រអ្នកមានអីចង់ចង្អុលមុខចង្អុលចង់ធ្វើបាបធ្វើបាបចង់គៀបសង្កត់អ្នកក្រីក្រគៀបសង្កត់អ្នកក្រីក្រជាដឹងរៀងកាយខុសគេញាតិញោមរៀងអាក្រក់ខុសគេទៅបានថ្ងៃមួយឡើងជីះតម្រៃចម្រៃហ្នឹងឈ្មោះសរិកៈណាតម្រៃហ្នឹងមានរិទ្ធអំណាចត្រូវបានត្រឹមចន្ទនៈហ្នឹងក៏ជីះដែរជីតម្រៃទៅលេងខាងក្រៅព្រះនគរទៅជួបព្រះបច្ចេកពុទ្ធមួយព្រះអង្គជួបព្រះបច្ចេកពុទ្ធនៅលើតម្រៃហ្នឹងអត់ចោះពីតម្រៃទេប៉ុន្តែប្រការប្រាបច្ចេកពុទ្ធតណែសាមណៈចេញពីមុខយើងប្រយ័ត្នយើងបោតម្រៃជន់ណែញាតិញោមមែនក្រាន់បើដែរណែញាតិញោមណែសាមណៈអ្នកឯងចេញពីមុខយើងបើមិនអញ្ចឹងទេប្រយ័ត្នយើងបោតម្រៃជន់ណាព្រះបច្ចេកពុទ្ធព្រះអង្គធ្វើដូចជាអត់ឮញាតិញោមធ្វើអត់ឮហើយក៏អត់ជិះដែរតើបានចន្ទនៈហ្នឹងគាត់បង្អើលតម្រៃទៅបង្អើលតម្រៃញុះតម្រៃទៅឲ្យតម្រៃជន់ព្រះបច្ចេកពុទ្ធឲ្យដាច់ខ្យល់ទៅមកជន់ឲ្យងាប់ទៅមកឲ្យជិះមិនជិះជន់ដេញទៅតម្រៃអត់ទៅញាតិញោមទៅដល់មុខព្រះបច្ចេកពុទ្ធលោកជង្គង់ជ្រុចអត់ទៅខឹងក្តៅចិត្តខឹងតម្រៃចុះទៅលើតម្រៃចុះទៅលើតម្រៃចង្អុលមុខព្រះបច្ចេកពុទ្ធមិនបនស័កប៉ុន្មានយើងឲ្យជាព្រមជាណែញាតិញោមថាប៉ុណ្្នឹងហើយព្រះបច្ចេកពុទ្ធលោកនិមន្តទៅបណ្ឌបាទទៀតទៅណែចន្ទនៈនេះញាតិញោមក្រោយពេលដែលថាឲ្យព្រះបច្ចេកពុទ្ធដូច្នោះថយមកគិតខ្លួនឯងគេអ្នកធ្លាប់សន្សំបន់មកដឹងខុសភ្លាមភ្លាមញាតិញោមអោណកំហុសដែលបានធ្វើហើយនេះមិនមែនតិចទេការដែលប្រមាថមើលងាយចំពោះលោកអ្នកដែលមានសិលការដែលពេតជ្រេចំពោះលោកអ្នកដែលមានសិលប្រមាថមើលងាយចំពោះលោកអ្នកដែលមានសិលពិតជាបានទទួលទោសធ្ងន់ហើយនឹងដល់នៅសក្តិវិនិច្ឆ័យខ្លួនឯងមិនខានពេលដែលជេរហើយចេញពីកន្លែងជេរនោះក្តៅខ្លួនរហូតញាតិញោមខ្លួនមានកម្ដៅរហូតមិនដឹងតែមកពីណាក្តៅអន្ទះអន្ទែងត្រឡប់ត្រឡិនពេញទឹកប៉ុណ្ណេះរហូតដល់ព្រះនគរងូតទឹកក៏មិនបាត់អន្ទះអន្ទែងដោយសារប្រមាថមើលងាយព្រះបច្ចេកពុទ្ធទៅបានគិតថាអាត្មាឯងនឹងទៅសុំទោសកម្មាទោសអំពីព្រះបច្ចេកពុទ្ធព្រោះអីបានប្រមាថមើលងាយចំពោះលោកធ្វើដំណើរមកជាមួយនឹងបរិវារក្រន់តែបរិវារក្នុងកម្រាស់ដីមួយយោជញាតិញោមមកតាមញាតិញោមមកតាមតាមកន្លែងព្រះបច្ចេកពុទ្ធដើម្បីសុំទោសមកដល់សុំទោសព្រះបច្ចេកពុទ្ធខ្ញុំព្រះអង្គបានប្រមាថមើលងាយព្រះអង្គសុំឲ្យព្រះអង្គលើកលែងទោសសុំឲ្យព្រះអង្គកុំខឹងកុំខ្ញាល់អីព្រះបច្ចេកពុទ្ធព្រះអង្គទ្រង់មានព្រះពុទ្ធដីកាថាបបិទ្ធមហារាជធម្មតាទឹកមិនដែលនៅជាមួយភ្លើងបានទេភ្លើងទាំងឡាយមិនដែលឆេះក្នុងមហាសមុទ្របានឡើយធម្មតាសេចក្តីល្អរបស់អ្នកដែលធ្វើល្អមិនដែលនៅលោកឡំជាមួយនឹងអំពើដ៏អាក្រក់ឃោរឃៅឡើយសន្តានចិត្តរបស់ព្រះបច្ចេកពុទ្ធដែលជាអ្នកផុតនៅអសវៈធរទាំងឡាយទាំងពួងក៏មិនដែលខឹងជាមួយនឹងបន្ទុះសដាយជាមួយនឹងអ្នកដែលបន្ទុះតបឡើយ
តែងតែមាននៅមេតាជានិច្ចចំពោះអ្នកដែលបទុសរាយតែងតែជាអ្នកមានចិត្តជាជានិច្ចចំពោះអ្នកដែលមានសេចក្តីក្រោតតមចឹងបានន័យថាព្រះបជ័យកពុទ្ធលោកអត់មានខឹងទេចង់ណែឯងយ៉ាងម៉េចក៏យ៉ាងម៉េចចោះទោសរបស់ណែឯងតែអត់ខឹងអត់សម្បាទេសុំកម្មាទោសលោកឲ្យលោកអត់ឲនទោសឲ្យញាតិញោមវិលាដែលព្រះបជ័យកពុទ្ធលោកអត់ឲនទោសឲ្យសប្បាយចិត្តខំប្រឹងកែខ្លួនលែងកាយដូចមុនខំប្រឹងកែខ្លួនគោរពប្រណិប័តដោយសេចក្តីល្អអស់អាយុពីនឹងទៅទៅទេវលោកអស់ពីទេវលោកក្នុងពុទ្ធសាសនារបស់ព្រះសមណគោតមនៃយើងហ្នឹងបានមកកើជាកូនរបស់អ្នកកាត់សក់កោសក់ទៅបានមិនបានទៅស្ដាច់ដូចគេហ្នឹងណាញាតិញោមជាតិចុងបញ្ចប់ដោយប្រមាថមើងងាយអ្នកក្រប្រមាថមើងងាយចំពោះលោកអ្នកដែលមានសិលមានព្រះវិជ័យកពុទ្ធជាដើមគ្រាន់តែទោសប៉ុណ្ណឹងណាញាតិញោមមកកើជាអ្នកកោសក់ហើយធ្វើខ្ញុំគេបន្តទៀតញាតិញោមមើលធ្លាប់តែស្ដាច់ចាក់1000ជាតិធ្លាប់តែសកទេវរាជ1000ជាតិក្សត្ររហូតជាតិចុងបញ្ចប់កើជាខ្ញុំកំដរគេម្ដងចឹងញាតិញោមកុំប្រកែក្រោតខឹងគេពេកណាញោមណាកុំប្រកែមើងងាយអ្នកក្រអ្នកក្រពេកអ្នកណាចង់ក្រណាញោមណាកើតមកហ្នឹងអ្នកណាចង់ក្រមើលលើកដៃមួយមើលចង់ក្រអីមួយណាសត្វតែចង់មានញោមគ្មានអ្នកណាចង់ក្រទេចឹងចន្ទនៈហ្នឹងគាត់ហ៊ានមើងងាយអ្នកក្រគាត់ហ៊ានចង្អល់អ្នកក្រក៏ហ៊ានប្រមាថអ្នកក្រគាត់ដាំពូជក្រខ្លួនគាត់ហ្នឹងឃើញកើតជាកូនកាត់សក់ឈ្មោះអូប៉ាលីហ្នឹងក្រតែហ្មងញាតិញោមដើរធ្វើខ្ញុំគេឪហ្នឹងស៊ីឈ្នួលកាត់សក់ឲ្យគេហ្នឹងឯងគេមកស្ដាច់ទាំងអស់អនុរុទ្ធក៏ស្ដាច់កូនខ្សាត់ទាំងអស់ផតយៈកូនខ្សាត់កបិលៈកូនខ្សាត់ទេវទត្តកូនខ្សាត់តែអូប៉ាលីមួយមកកូនអ្នកកាត់សក់ឲ្យបំរើគេទៀតញាតិញោមមើលតែនិយាយអំពីការដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់ប្រកាសសម្ដែងរឿងនឹងហើយញាតិញោមភិក្ខុសង្ឃទាំងឡាយជ្រះថ្លាជាមួយនឹងឧបាលិខំបំពេញបុណ្យកុសលរហូតប្រាថ្នាតាំងពីបានពុទ្ធជាតមកអស់100,000កាត់មកហើយខំបំពេញបុណ្យកុសលរហូតដល់ជាតិចុងក្រោយនេះបានចូលបួសតាំងតំណែងក្នុងអេតតកៈផ្នែកខាងអ្នកត្រួតត្រងនៅព្រះវិន័យនេះថ្ងៃមួយញាតិញោមក្នុងកម្ពីអង្គុត្តរនិកាយអបទាននឹងព្រះព្រះអង្គទ្រង់ប្រកាសសម្ដែងថាព្រះមហាឧបលិនឹងចូលមកទូលសួរព្រះអង្គរឿងបញ្ហាព្រះវិន័យញាតិញោមមែនចូលទូលសួរព្រះអង្គថាផន្តេភកវីបបិទ្ធព្រះដែលមានវិភាកដល់ចម្រើនតើដោយបច្ច័យអ្វីដោយចំណុចអ្វីដោយហេតុអ្វីទៅព្រះអង្គទៅបានព្រះអង្គទ្រង់បញ្ញត្តិនៅវិន័យមកនឹងព្រះឧបលិកសួរណាញាតិញោមប្រយោជន៍អីទៅព្រះអង្គបានព្រះអង្គបញ្ញត្តិវិន័យដោយហាមកំឲ្យភិក្ខុសង្ឃដើរច្រៀងហាមកំឲ្យភិក្ខុសង្ឃដើរយកប្រពន្ធណាញាតិញោមកំឲ្យភិក្ខុសង្ឃធ្វើចោលកំឲ្យភិក្ខុសង្ឃដើររាំដើររែកដោយសារប្រយោជន៍អីទៅទៅបានព្រះអង្គទ្រង់ត្រាស់ថាមនាលឧបាលិកការបញ្ញត្តិព្រះវិន័យនេះដោយមានឃើញប្រយោជន៍10យ៉ាងញាតិញោមចាំស្ដាប់ណាក្នុងអង្គុត្តរនិកាយទេសកនិបាតព្រះអង្គទ្រង់សម្ដែងប្រយោជន៍វិន័យ10យ៉ាងនឹងឯងទី1គឺដើម្បីឲ្យល្អនៃសង្ឃកាលណាបញ្ញត្តិវិន័យមកល្អឲ្យសង្ឃសប្ដងញាតិញោមសង្ឃបើអត់វិន័យចាំឲ្យញោមយកចង្ហាន់ទៅវត្តតាមែនទេបើដូចអាត្មាឯងលេងទៀងកវ៉ាដល់ខ្វាងកែពេញព្រៃញាតិញោមយកបាយឲ្យឆានទេអឺតើអាយុណាមែនទេដល់ដូចលោកសង្ឃអីមានប្រពន្ធមានកូនទៅទេសនាទេសចប់ស្រាប់យកអ
ាសំបរិយបច្ច័យ4ញាតញោមបវរណាទៅចំប្រពន្ធចំកូនឯណោះខ្ញុំក៏លែងមុនទេដែរមែនទេហ្នឹងហើយយ៉ាងណាមិញការបញ្ញត្តិនៅវិន័យហ្នឹងឯងគឺដើម្បីឲ្យល្អនៃសង្ឃហើយសង្ឃល្អញាតញោមចូលបោះកោសក់ស្អាតស្អាតមើលលីងណាល់ញាតញោមមើលហើយអញ្ចឹងក៏អត់បានញាក់ដាក់យាយយាយណាកោខ្ទេចទៀតហ្នឹងហើយគឺជាការល្អក្នុងជំនុំនៃសង្ឃហើយសង្ឃទាំងឡាយពេលដែលមានព្រះវិន័យដូច្នេះប្រសើរបំផុតងាយស្រួលនឹងការផ្ញើទាននៃពុទ្ធបរិស័ទល្អក្នុងសង្ឃបញ្ញត្តិវិន័យមកទៀតអ្នកបួសក្រោយត្រូវតែគោរពអ្នកដែលបួសមុនឃើញទេញាតិញោមអត់មានចេះដំឡើងអាស្មិមានអ្នកចេះសាមគ្គីសុខាសង្ខៈសៈសាមគ្គីការសាមគ្គីរវាងភិក្ខុសង្ឃនាំមកនៅសេចក្តីសុខនេះប្រការទី1ណាញាតិញោមព្រះអង្គទ្រង់សម្ដែងជាមួយព្រះឧបាលិកនឹងអញ្ចឹងប្រការទី2ដើម្បីសេចក្តីសុខស្រួលរបស់សង្ឃដែរមួយដើម្បីល្អក្នុងចំណោមនៃសង្ឃពីរដើម្បីសេចក្តីសុខស្រួលក្នុងរវាងភិក្ខុសង្ឃទាំងអស់គ្នាសុខស្រួលសុខស្រួលត្រង់ដែលថាភិក្ខុសង្ឃដែលចូលបួសបច្ច័យ4អត់ដើររទេមែនទេញាតិញោមអាត្មាដែលដើរលក់ត្កួនណែញោមអត់ទេញោមណាដែលឃើញលោកវត្តណាដើរលក់ត្កួនលក់ផលិតលក់ចេកចៀនអូយាយយាយតែងចេកចៀនណែអាត្មាដើរលក់ដែលឃើញហ៎អត់ទេសុខស្រួលពួកអីបានមិនបាច់ដើរលក់ដើរទៅអីបើញាតញោមយកចង្ហាន់ទៅប្រគេនលោកនៅវត្តអស់ញាតញោមណាបើញោមយកចង្ហាន់ប្រគេនលោកយកចីវរនេះទៅប្រគេនខែកឋិនខែមុនចូលព្រះវស្សាអោះយកសេនាសនៈយកលុយកាក់ខំទៅធ្វើកុតសិទ្ធវិឡាកុតសិទ្ធពហិសិទ្ធសាលាឆាន់សិទ្ធថ្មថ្មទៀតអញ្ចឹងរឿងអីដើរលូតកួនរលុយមកចាយទៀតណាញោមណាហ្នឹងហើយអញ្ចឹងហើយវាងាយស្រួលក្នុងសេចក្តីសុខដល់ភិក្ខុសង្ឃបើប្រណបត្តិវិន័យល្អញាតញោមយកបាយចូលវត្តញឹកបន្តិចណាញោមតែបើលោកនឹងច្រៀងលោកនឹងហក់លោតលោកនឹងបន្តិចឃើញតណេះបន្តិចឃើញដើរតាមផ្ទះអ្នកស្រុកបន្តិចទៅឃើញអង្គុយមើលទូរទស្សន៍បន្តិចទៅឃើញតណេះតណោះញាតញោមដោះឲ្យលែងយកចង្ហាន់ប្រគេនលោកវត្តហ្នឹងទៅលោកវត្តនោះវិញអត់ណាញោមណាយើងវត្តហ្នឹងអត់អញ្ចឹងមិនបានសុខស្រួលបើអត់ព្រះវិន័យបើមានព្រះវិន័យដល់អាត្មាចង់បញ្ជាក់ត្រង់ចំណុចទី2ហ្នឹងថាសេចក្តីសុខស្រួលក្នុងភិក្ខុសង្ឃដោយមានបច្ច័យ4បច្ច័យ4ហ្នឹងបាយចាំដើររទេដោយកឋិនអញ្ចឹងខ្ញុំនៅក្នុងវត្តហ្នឹងហែមកឯងខ្ញុំណាហើយតើភិក្ខុសង្ឃចាំព្រះវស្សានៅទីហ្នឹងដោយល្អអានិសង្ឃ5នឹងកើតមានដល់អនាមនចារោអសមាទានចារោគណៈភោជនាំងយវតតជេវរង្គយោយតតជេវរូបាតោសោនេសង្ឃវិសតិនឹងឯងអានិសង្ឃនឹងកើតមានដល់អ្នកប្រណបត្តិព្រះវិន័យនឹងក្នុងចំណុចទី2ណាញាតិញោមណាក្នុងចំណុចទី3គឺដើម្បីសង្កត់សង្កិននិងផ្ចាផ្ចាញ់ចំពោះបុគ្គលដែលជាអ្នកធ្វើអំពើអាក្រក់និងទ្រុះសិលណែញាតិញោមឯងមានវិន័យហ្នឹងគឺចាល់ចាញ់អ្នកទ្រុះសិលអ្នកដែលខូចអ្នកដែលអាក្រក់មានខ្លះបន្លំខ្លួនដែរណាញាតិញោមចូលបួសឲ្យបន្លំដែរបួសដើម្បីចិញ្ចឹមជីវិតទៅបួសដើម្បីលេងសើចទៅបួសដើម្បីសំទ្រពយកទៅឲ្យប្រពន្ធចាស់ឯទៅណែញាតិញោមបួសដើម្បីសន្សំទ្រពសម្បត្តិយកទៅឲ្យគ្រួសារឯទៅអាហ្នឹងហើយដើម្បីចាល់ចាញ់បុគ្គលអញ្ចឹងឯអ្នកដែលបួសហើយ
គឺអ្នកដែលសង្រួមល្អប្រសក់ក្តីអ្នកដែលមានសិលគឺមានវិន័យហ្នឹងឯងគឺរក្សានៅខ្លួនឯងល្អផ្ចាចាញ់បកគលអ្នកទ្រុសិលបានយើងល្អគឺមិនអាចទៅលេឡំជាមួយអាក្រក់បានទេអត់មាននៅចុះគ្នាញាតិញោមអ្នកល្អអ្នកអាក្រក់ហ្នឹងយើងល្អនៅដាច់ដោយឡែកហើយអ្នកល្អនិងអ្នកអាក្រក់អាចផ្ចាចាញ់គ្នាបានដូចជាយើងនិយាយពាក្យពិតផ្ចាញ់មនុស្សនិយាយកុហកបានណាញាតិញោមនឹងគឺក្នុងចំណុចទី3ចំណុចទី4ដើម្បីនៅជាសុខនិងជាអ្នកមានសិលជាទីស្រឡាញ់បុគ្គលកាលណាមាននៅព្រះវិន័យហើយជាអ្នកមាននៅសេចក្តីសុខនិងមានសិលជាទីស្រឡាញ់ព្រោះអីព្រោះកាលណាវិន័យល្អសិលក៏អត់ដាច់ដែរណាញាតិញោមសិលអត់មានធ្លុះធ្លាយសិលអត់មានប្រព្រឹត្តប្រាយមានសិលជាទីស្រឡាញ់ចេញហើយបើថាគ្រប់គ្រងខ្លួនឯងមិនបានគ្រប់គ្រងចិត្តមិនបានទេអត់សូវមានសិលជាទីស្រឡាញ់ឯណាមួយគិតឯងព្រឹកមិញទៅសុំសិលហើយស្ដាប់តែជេរចៅអស់មួយម៉ាត់ដឹងអ្ហ្មិចទេសិលឯងណាញោមណាហ្នឹងឯងតិចសិលឯងអត់ដអទៅណាតិចអត់បរិសុទ្ធទៅអញ្ចឹងបើយើងមានវិន័យល្អរក្សាល្អកាយនិងវាចាចិត្តដែលល្អប្រសើរសិលអត់ដាច់ទេហើយមានសិលជាទីស្រឡាញ់ណាញាតិញោមដល់ចំណុចទី5ដែលព្រះតមានវិភពអង្គទ្រង់ប្រកាសនៅប្រយោជន៍នៃការបញ្ញត្តិវិន័យជាមួយនឹងព្រះអបាលីទី5ហ្នឹងគឺបិទនៅអាសវៈគឺទោសក្នុងបច្ចុប្បន្នបិទនៅអាសវៈចេញគឺទោសក្នុងបច្ចុប្បន្នបានន័យថាមានអាសវៈក្តីមិនមានអាសវៈក្តីកាលណាត្រត្រង់នៅវិន័យរបស់ព្រះតមានវិភពហើយក៏នៅតែល្អញាតិញោមលោកសង្ឃសប្ដងថ្ងៃហ្នឹងលោកសង្ឃបថុជនណាញាតិញោមតិចថាព្រះអរិយបកុលអត់មានទេសប្ដបថុជនទេអញ្ចឹងបថុជនលោកនៅមានអាសវៈកិលេសតែបើមានវិន័យស្អាតទេញាតិញោមអូស្អាតទេតាទោះមិនក៏មានវិន័យក្រាន់មើលដែរណាញាតិញោមបថុជនក្តីសមតិសង្ឃហ្នឹងក្តីកាលណាមានវិន័យបិទបាំងទោសទុកបិទបាំងនៅអ្នកដែលមានអាសវៈនៅពេលបច្ចុប្បន្នហ្នឹងផងញាតិញោមមើលសត្វអ្នកនៅអាសវៈតែត្រត្រង់វិន័យទៅស្អាតគួរជាទីថ្វាយបង្គំរបស់ញាតិញោមព្រះសង្ឃអង្គសាវកមានសង្ឃវរៈសទ្ធាត្រង់ប្រកបដោយគុណសិលត្រង់គឺសមាធិបញ្ញាចេះអត់ធរនឹងហ្នឹងហើយលោកមានវិន័យគឺមានការបិទបាំងល្អក្នុងពេលបច្ចុប្បន្នទី6គឺមានការរក្សាដោយល្អនាពេលបរលោកទៀតមួយរក្សាល្អពេលបច្ចុប្បន្នបិទបាំងតូល្អអសវៈធរក្តីក្នុងបច្ចុប្បន្នទី6នេះរហូតដល់បរលោកទៀតអ្នកត្រត្រង់វិន័យដល់ល្អអត់ទៅកាន់ប្រែទេប្រសាមានវិន័យអនសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីត្រត្រង់នៅព្រះវិន័យណែថ្ងៃមួយញាតិញោមក្នុងកម្ពីអង្គតរនិកាយអបទាននឹងព្រះព្រះអង្គទ្រង់ប្រកាសសម្ដែងថាព្រះមហាឧបលិនឹងចូលមកទូលសួរព្រះអង្គរឿងបញ្ហាព្រះវិន័យញាតិញោមចូលទូលសួរព្រះអង្គថាផន្តេភកវីបបិទ្ធព្រះដែលមានវិភាកដល់ចម្រើនតើដោយបច្ច័យអ្វីដោយចំណុចអ្វីដោយហេតុអ្វីទៅព្រះអង្គទើបបានព្រះអង្គទ្រង់បញ្ញត្តិនៅវិន័យមកនឹងព្រះឧបលិកសួរណាញាតិញោមប្រយោជន៍អីទៅព្រះអង្គបានព្រះអង្គបញ្ញត្តិវិន័យ
ដោយហាមកំឲ្យភិក្ខុសង្ឃដើរជ្រៀងហាមកំឲ្យភិក្ខុសង្ឃដើរយកប្រពន្ធនេះញោមកំឲ្យភិក្ខុសង្ឃធ្វើចោលកំឲ្យភិក្ខុសង្ឃដើររាំដើររែកដោយសារប្រយោជន៍អីទៅទៅបានព្រះអង្គទ្រង់ត្រាស់ថាមនាលឧបាលីការបញ្ញត្តិព្រះវិន័យនេះដោយមានឃើញប្រយោជន៍10យ៉ាងញាតិញោមចាំស្ដាប់ណាក្នុងអង្គុត្តរនិកាយព្រះសកនិបាតព្រះអង្គទ្រង់សម្ដែងប្រយោជន៍វិន័យ10យ៉ាងនឹងឯងទី1គឺដើម្បីឲ្យល្អនៃសង្ឃកាលណាបញ្ញត្តិវិន័យមកល្អឲ្យសង្ឃសប្ដងញាតិញោមសង្ឃបើអត់វិន័យចាំឲ្យញោមយកចង្ហាន់ទៅវត្តតែមែនទេបើដោយអាត្មាឯងលេងជាងកវ៉ាដល់ខ្វាងកែពេញព្រៃញាតិញោមយកបាយឲ្យឆានទេអឺតើអាយុណាមែនទេដល់ដោយលោកសង្ឃអីមានប្រពន្ធមានកូនទៅទេសនាទេសចប់ស្រាប់យកអសម្ភារៈបច្ច័យ4ញាតិញោមបវរណាទៅចាំប្រពន្ធចាំកូនឯណោះញោមក៏លែងមុនទេដែរមែនទេហ្នឹងហើយយ៉ាងណាមិញការបញ្ញត្តិនៅវិន័យហ្នឹងឯងគឺដើម្បីឲ្យល្អនៃសង្ឃហើយសង្ឃល្អញាតិញោមមើលចូលបោះកោសក់ស្អាតស្អាតមើលលីងណាល់ញាតិញោមមើលហើយអញ្ចឹងក៏អត់បានញាក់ដាក់យាយណាកោខ្ទេចទៀតហ្នឹងហើយគឺជាការល្អក្នុងជំនុំនៃសង្ឃហើយសង្ឃទាំងឡាយពេលដែលមានព្រះវិន័យដូច្នេះប្រសើរបំផុតងាយស្រួលក្នុងការផ្ញើទាននៃពុទ្ធបរិស័ទល្អក្នុងសង្ឃបញ្ញត្តិវិន័យមកទៀតអ្នកបួសក្រោយត្រូវតែគោរពអ្នកដែលបួសមុនឃើញទេញាតិញោមអត់មានចេះដំឡើងអាស្មិមានអ្នកចេះសាមគ្គីសុខាសង្ខៈសសាមគ្គីការសាមគ្គីរវាងភិក្ខុសង្ឃនាំមកនៅសេចក្តីសុខនេះប្រការទី1ណាញាតិញោមព្រះអង្គទ្រង់សម្ដែងជាមួយព្រះឧបាលិកនឹងអញ្ចឹងប្រការទី2ដើម្បីសេចក្តីសុខស្រួលរបស់សង្ឃដែរមួយដើម្បីល្អក្នុងចំណោមនៃសង្ឃ2ដើម្បីសេចក្តីសុខស្រួលក្នុងរវាងភិក្ខុសង្ឃទាំងអស់គ្នាសុខស្រួលសុខស្រួលត្រង់ដែលថាភិក្ខុសង្ឃដែលចូលបួសបច្ច័យ4អត់ដើររទេមែនទេញាតិញោមអាត្មាដែលដើរលក់តកួនទេញោមអត់ទេញោមណាដែលឃើញលោកវត្តណាដើរលក់តកួនលក់ផលិតលក់ចេកចៀនអូយាយយាយតែងចេកចៀនទេអាត្មាដើរលក់ដែលឃើញទេអត់ទេសុខស្រួលហ៎ពួកអីបានមិនបាច់ដើរលក់ដើរទៅអីបើញាតិញោមយកចង្ហាន់ទៅប្រគេនលោកនៅវត្តអស់ញាតិញោមណាបើញោមយកចង្ហាន់ប្រគេនលោកយកចីវរនេះទៅប្រគេនខែកឋិនខែមុនចូលព្រះវស្សាអោះយកសេនាសនៈយកលុយកាក់ខំទៅធ្វើកុតសិទ្ធវិឡាកុតសិទ្ធពហិសិទ្ធសាលាឆាន់សត្វថ្មថ្មទៀតអញ្ចឹងរឿងអីដើរលូតតកួនរលុយមកចាយទៀតណាញោមណាហ្នឹងហើយអញ្ចឹងហើយវាងាយស្រួលក្នុងសក្តិសិទ្ធិដល់វិខុសង្ឃបើប្រណបត្តិវិន័យល្អញាតិញោមយកបាយចូលវត្តញឹកបន្តិចណាញោមតែបើលោកនឹងច្រៀងលោកនឹងហក់លោតលោកនឹងបន្តិចឃើញតនេះបន្តិចឃើញដើរតាមផ្ទះអ្នកស្រុកបន្តិចទៅឃើញអង្គុយមើលទូរទស្សន៍បន្តិចទៅឃើញតនេះតនោះញាតិញោមដល់ហើយលែងយកចង្ហាន់ប្រគេនលោកវត្តហ្នឹងទៅលោកវត្តនោះវិញអត់ណាញោមណាយើងវត្តហ្នឹងអត់អញ្ចឹងមិនបានសុខស្រួលបើអត់ព្រះវិន័យបើមានព្រះវិន័យដល់អាត្មាចង់បញ្ជាក់ត្រង់ចំណុចទី2ហ្នឹងថាសេចក្តីសុខស្រួលក្នុងភិក្ខុសង្ឃដោយមានបច្ច័យ4បច្ច័យ4ហ្នឹងបាយចាំដើររទេដោយកឋិនអញ្ចឹងញោមនៅក្នុងវត្តហ្នឹងហែមកឯងញាតិញោមណាហើយដល់ភិក្ខុសង្ឃចាំព្រះវស្សានៅទីហ្នឹងដោយល្អ
អានិសង5នឹងកើតមានដល់អនាមនចារោអសមាទានចារោគណៈភោជនាំងយវតតជេវរង្គយោយតតជេវរុបាតោសោនេសង្កវិសតិនឹងឯងអានិសង្នឹងកើតមានដល់អ្នកប្រណិប័តព្រះវិន័យនឹងក្នុងចំណុចទី2ណាញាតិញោមណាក្នុងចំណុចទី3គឺដើម្បីសង្កត់សង្កិននិងផ្ចាលផ្ចាញ់ចំពោះបុគ្គលដែលជាអ្នកធ្វើអំពើអាក្រក់និងទ្រុះសិលណាញាតិញោមមានវិន័យហ្នឹងគឺផ្ចាលផ្ចាញ់អ្នកទ្រុះសិលអ្នកដែលខូចអ្នកដែលអាក្រក់មានខ្លះបន្លំខ្លួនដែរណាញាតិញោមចូលបួសឲ្យបន្លំដែរបួសដើម្បីចិញ្ចឹមជីវិតទៅបួសដើម្បីលេងសើចទៅបួសដើម្បីសំទ្របយកទៅឲ្យប្រពន្ធចាស់អីទៅណាញាតិញោមបួសដើម្បីសន្សំទ្របសម្បត្តិយកទៅឲ្យគ្រួសារអីទៅអាហ្នឹងហើយដើម្បីចាស់ចាញ់បុគ្គលអញ្ចឹងអ្នកដែលបួសហើយគឺអ្នកដែលសង្រួមល្អប្រសក់ក្តីអ្នកដែលមានសិលគឺមានវិន័យហ្នឹងគឺរក្សានៅខ្លួនឯងល្អចាស់ចាញ់បុគ្គលអ្នកទ្រុះសិលបានយើងល្អគឺមិនអាចទៅលេឡំជាមួយអាក្រក់បានទេអត់មាននៅចុះគ្នាញាតិញោមអ្នកល្អអ្នកអាក្រក់ហ្នឹងយើងល្អនៅដាច់តែឡែកហើយអ្នកល្អនិងអ្នកអាក្រក់អាចផ្ចាផ្ចាញ់គ្នាបានដូចជាយើងនិយាយពាក្យប៉ិតផ្ចាញ់មនុស្សនិយាយកុហកបានណាញាតិញោមហ្នឹងគឺក្នុងចំណុចទី3ចំណុចទី4ដើម្បីនៅជាសុខនិងជាអ្នកមានសិលជាទីស្រឡាញ់បុគ្គលកាលណាមាននៅព្រះវិន័យហើយជាអ្នកមាននៅសេចក្តីសុខនិងមានសិលជាទីស្រឡាញ់ព្រោះអីព្រោះកាលណាវិន័យល្អសិលក៏អត់ដាច់ដែរណាញាតិញោមសិលអត់មានធ្លុះធ្លាយសិលអត់មានប្រុសប្រៀមានសិលជាទីស្រឡាញ់ចេញហើយបើថាគ្រប់គ្រងខ្លួនឯងមិនបានគ្រប់គ្រងចិត្តមិនបានទេអត់សូវមានសិលជាទីស្រឡាញ់ឯណាមួយគិតឯងព្រឹកមិញទុំសុំសិលហើយស្រាប់តែជេរចៅអស់មួយម៉ាត់ដឹងអីមិនទេសិលឯងណាញោមណាហ្នឹងហើយតិចសិលឯងអត់ល្អទៅណាតិចអត់បរិសុទ្ធទៅអញ្ចឹងបើយើងមានវិន័យល្អរក្សាល្អកាយនិងវាចាចិត្តដែលល្អប្រសើរសិលអត់ដាច់ទេហើយមានសិលជាទីស្រឡាញ់ណាញាតិញោមតោះចំណុចទី5ដែលព្រះដ៏មានវិភពអង្គទ្រង់ប្រកាសនៅប្រយោជន៍នៃការបញ្ញត្តិវិន័យជាមួយនឹងព្រះឧបាលីទី5ហ្នឹងគឺបិទនៅអាសវៈគឺទោសក្នុងបច្ចុប្បន្នបិទនៅអាសវៈចេញគឺទោសក្នុងបច្ចុប្បន្នបានន័យថាមានអាសវៈក្តីមិនមានអាសវៈក្តីកាលណាត្រត្រង់នៅវិន័យរបស់ព្រះដ៏មានវិភពហើយក៏នៅតែល្អញាតិញោមមើលលោកសង្ឃសត្វថ្ងៃហ្នឹងលោកសង្ឃបថុជជនណាញាតិញោមតិចថាព្រះអរិយបុគ្គលអត់មានទេសត្វបថុជជនទេអញ្ចឹងបថុជជនលោកនៅមានអាសវៈកិលេសតែបើមានវិន័យស្អាតទេញាតិញោមអូស្អាតទេតាទោះមិនក៏មានវិន័យក្រាន់មើលណាញាតិញោមបថុជជនក្តីសមតិសង្ឃហ្នឹងក្តីកាលណាមានវិន័យបិទបាំងទោសទុកបិទបាំងនៅអ្នកដែលមានអាសវៈនៅពេលបច្ចុប្បន្នហ្នឹងផងញាតិញោមមើលសត្វអ្នកនៅអាសវៈតែត្រត្រង់វិន័យទៅស្អាតគួរជាទីថ្វាយបង្គំរបស់ញាតិញោមព្រះសង្ឃអង្សាវៈមានសង្ឃវរៈសទ្ធាត្រង់ប្រកបដោយគុណសិលត្រង់គឺសមាធិបញ្ញាចេះអត់ធរនឹងហ្នឹងហើយលោកមានវិន័យគឺមានការបិទបាំងល្អក្នុងពេលបច្ចុប្បន្នទី6គឺ
មានការរក្សាដោយល្អនាពេលបរលោកទៀត1រក្សាល្អពេលបច្ចុប្បន្នបិទបាំងតូល្អអសវៈធរក្តីក្នុងបច្ចុប្បន្នទី6នេះរហូតដល់បរលោកទៀតអ្នកត្រួតត្រងវិន័យដល់ល្អអត់ទៅកាន់ប្រែទេណាប្រសាមានវិន័យអនសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីខូចអ្នកដែលអាក្រក់មានខ្លះប្រឡំខ្លួនដែរណាញាតិញោមចូលបួសឲ្យប្រឡំដែរបួសដើម្បីចិញ្ចឹមជីវិតទៅបួសដើម្បីលេងសើចទៅបួសដើម្បីសំទ្របយកទៅឲ្យប្រពន្ធចាស់ឯទៅណាញាតិញោមបួសដើម្បីសន្សំទ្របសម្បត្តិយកទៅឲ្យគ្រួសារឯទៅអាហ្នឹងហើយដើម្បីចាស់ចាញ់បកុលអញ្ចឹងអ្នកដែលបួសហើយគឺអ្នកដែលសង្រួមល្អប្រសក់ក្តីអ្នកដែលមានសិលគឺមានវិន័យហ្នឹងឯងគឺរក្សានៅខ្លួនឯងល្អចាស់ចាញ់បកុលអ្នកទ្រុបសិលបានយើងល្អគឺមិនអាចទៅលេឡំជាមួយអាក្រក់បានទេអត់មាននៅចុះគ្នាញាតិញោមអ្នកល្អអ្នកអាក្រក់ហ្នឹងយើងល្អនៅដាច់ដោយឡែកហើយអ្នកល្អនិងអ្នកអាក្រក់អាចផ្ចាចាញ់គ្នាបានដូចជាយើងនិយាយពាក្យពិតផ្ចាញ់មនុស្សនិយាយកុហកបានណាញាតិញោមហ្នឹងគឺក្នុងចំណុចទី3ចំណុចទី4ដើម្បីនៅជាសុខនិងជាអ្នកមានសិលជាទីស្រឡាញ់បុគ្គលកាលណាមាននៅព្រះវិន័យហើយជាអ្នកមាននៅសេចក្តីសុខនិងមានសិលជាទីស្រឡាញ់ព្រោះអីព្រោះកាលណាវិន័យល្អសិលក៏អត់ដាច់ដែរណាញាតិញោមសិលអត់មានធ្លុះធ្លាយសិលអត់មានប្រុសប្រៀមានសិលជាទីស្រឡាញ់ចេញហើយបើថាគ្រប់គ្រងខ្លួនឯងមិនបានគ្រប់គ្រងចិត្តមិនបានទេអត់សូវមានសិលជាទីស្រឡាញ់ឯណាមួយគិតឯងព្រឹកមិញទៅសុំសិលហើយស្ដាប់ប្រជាចៅអស់មួយម៉ាត់ដឹងអ្ហ្មេចទេសិលឯងណាញោមណាហ្នឹងហើយនេះតិចសិលឯងអត់ល្អទៅណាតិចអត់បរិសុទ្ធទៅអញ្ចឹងបើយើងមានវិន័យល្អរក្សាល្អកាយនិងវាចាចិត្តដែលល្អប្រសើរសិលអត់ដាច់ទេហើយមានសិលជាទីស្រឡាញ់ណាញាតិញោមតាចំណុចទី5ដែលព្រះតមានវិភពអង្គទ្រង់ប្រកាសនៅប្រយោជន៍នៃការបញ្ញត្តិវិន័យជាមួយនឹងព្រះអបាលីទី5ហ្នឹងគឺបិទនៅអាសវៈគឺទោសក្នុងបច្ចុប្បន្នបិទនៅអាសវៈចេញគឺទោសក្នុងបច្ចុប្បន្នបានន័យថាមានអាសវៈក្តីមិនមានអាសវៈក្តីកាលណាត្រួតត្រងនៅវិន័យរបស់ព្រះតមានវិភពហើយក៏នៅតែល្អញាតិញោមលោកសង្ឃសប្ដងៃហ្នឹងលោកសង្ឃបថុយជនណាញាតិញោមតិចថាព្រះអរិយបកុលអត់មានទេសប្ដបថុយជនទេអញ្ចឹងបថុយជនលោកនៅមានអាសវៈកិលេសតែបើមានវិន័យស្អាតទេញាតិញោមអឺស្អាតទេតាទោះមិនក៏មានវិន័យក្រាន់មើលណាញាតិញោមបថុយជនក្តីសមតេសង្ឃហ្នឹងក្តីកាលណាមានវិន័យបិទបាំងទោសទុកបិទបាំងនៅអ្នកដែលមានអាសវៈនៅពេលបច្ចុប្បន្នហ្នឹងផងញាតិញោមមើលសត្វអ្នកនៅអាសវៈតែត្រួតត្រងវិន័យទៅស្អាតគួរជាទីថ្វាយបង្គំរបស់ញាតិញោមព្រះសង្ឃអង្គសាវកមានសង្ឃវរៈសទ្ធាត្រង់ប្រកបដោយគុណសិលត្រង់គឺសមាធិបញ្ញាចេះអត់ធរនឹងហ្នឹងហើយលោកមានវិន័យគឺមានការបិទបាំងល្អក្នុងពេលបច្ចុប្បន្នទី6គឺមានការរក្សាដោយល្អនាពេលបរលោកទៀត1រក្សាល្អពេលបច្ចុប្បន្នបិទបាំងតូល្អអសវៈធរក្តីក្នុងបច្ចុប្បន្ន
ទី6នេះរហូតដល់ប្រាក់លោកទៀតអ្នកត្រត្រង់វិន័យដល់ល្អអត់ទៅកាន់ប្រែទេប្រសាមានវិន័យអនសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីបាត់នៅអាសវៈចេញគឺទោះក្នុងបច្ចុប្បន្នបានន័យថាមានអាសវៈក្តីមិនមានអាសវៈក្តីកាលណាត្រត្រង់នៅវិន័យរបស់ព្រះដែលមានវិភាគហើយក៏នៅតែល្អញាតិញោមលោកសង្ឃសតថ្ងៃហ្នឹងលោកសង្ឃបថុយជនហ្នឹងណាញាតិញោមតិចថាព្រះអរិយបុគ្គលអត់មានទេសត្វបថុយជនទេអញ្ចឹងបថុយជនលោកនៅមានអាសវៈកិលេសតែបើមានវិន័យស្អាតទេញាតិញោមអើស្អាតទេតាទោះមិនក៏មានវិន័យក្រាន់មើលណាញាតិញោមបថុយជនក្តីសមត្ថទេសង្ឃហ្នឹងក្តីកាលណាមានវិន័យបិទបាំងទោសទុកបិទបាំងនៅអ្នកដែលមានអាសវៈនៅពេលបច្ចុប្បន្ននឹងផងញាតិញោមមើលសិតអ្នកនៅអាសវៈតែត្រត្រង់វិន័យទៅស្អាតគួរជាទីថ្វាយបង្គំរបស់ញាតិញោមព្រះសង្ឃអង្គសាវកមានសង្ឃវរៈសទ្ធាត្រង់ប្រកបដោយគុណសិលត្រង់គឺសមាធិបញ្ញាចេះអត់ធរនឹងហ្នឹងហើយលោកមានវិន័យគឺមានការបិទបាំងល្អក្នុងពេលបច្ចុប្បន្នទី6គឺមានការរក្សាដោយល្អនាពេលបរៈលោកទៀតមួយរក្សាល្អពេលបច្ចុប្បន្នបិទបាំងតូលល្អអសវៈធរក្តីក្នុងបច្ចុប្បន្នទី6នេះរហូតដល់បរៈលោកទៀតអ្នកត្រត្រង់វិន័យដល់ល្អអត់ទៅកាន់ប្រែទេប្រសាមានវិន័យអនសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីប្រកបដោយគុណសិលត្រង់គឺសមាធិបញ្ញាចេះអត់ធរនឹងហ្នឹងហើយលោកមានវិន័យគឺមានការបិទបាំងល្អក្នុងពេលបច្ចុប្បន្នទី6គឺមានការរក្សាដោយល្អនាពេលបរៈលោកទៀតមួយរក្សាល្អពេលបច្ចុប្បន្នបិទបាំងតូលល្អអសវៈធរក្តីក្នុងបច្ចុប្បន្នទី6នេះរហូតដល់បរៈលោកទៀតអ្នកត្រត្រង់វិន័យដល់ល្អអត់ទៅកាន់ប្រែទេប្រសាមានវិន័យអនសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីទី6នេះរហូតដល់បរៈលោកទៀតអ្នកត្រត្រង់វិន័យដល់ល្អអត់ទៅកាន់ប្រែទេប្រសាមានវិន័យអនសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីជាបន្តទៀតសូមអនុមោទនីអូទនី